ប្រិនពោសួស្តីអ្នកចូលរួមមើលមកសការលោកចាស់អ្នកចូលរួមមើលផងទៀតខ្ញុំកណ្ណាមានបទវិភាគមួយជាការឆ្លើយតបសំណួរដល់អ្នកសួរគាត់សួរយូរដែរហើយតែមិនទាន់តបគាត់ចំពោះការប្រកាន់នៅទំនៀមរបស់ខ្មែរយើងខ្លះទេមិនគ្រប់គ្នាទេនិយាយរឿងការតមសាច់ការតមសាច់ដូចជាបាននៅក្នុងវិន័យរបស់ភិក្ខុសង្ឃមានច្បាប់ដែលនិយាយរឿងការមិនបរិសាច់បរិភោគសាច់10យ៉ាងជាចំណោទមួយដែលធ្លាប់ត្រូវបានជនជាតិសិង្ហបុរីគាត់សួរម្ដងដែរគាត់ជាមនុស្សនិយមសាសនាហើយគាត់ចង់យល់ដឹងគាត់ក៏សួរថ្ងៃមួយហ្នឹងនៅវត្តបទុមតីចូលទៅលេងលោកជនជាតិគេទេតែគាត់កាន់សាសនាពុទ្ធដែរហើយគាត់និយមការយល់ដឹងគាត់ក៏សួរយើងថាហេតុអីបានជាលោកសង្ឃនៅតែបរិភោគសាច់ចឹងព្រោះគាត់ចង់និយាយថាក្រែងសាសនាពុទ្ធនិយាយពីរឿងការមិនសម្លាប់ឯងនិយាយពីរឿងបាណាតិបាតនិយាយពីរឿងការមិនបៀតបៀនប៉ុន្តែហេតុអីបាននៅតែបរិភោគសាច់តតែលគឺគួរណាស់ណាគឺគួរណាស់តែចូលរួមមិនបរិភោគសាច់ទៅបានវាសមទាំងការនិយាយពីការមិនសម្លាប់ព្រោះហេតុអីអានឹងយើងគិតពីគំនិតគេគេគិតថាហើយបើយើងនៅតែចូលរួមបរិភោគសាច់វាហាក់បីដូចជាយើងសង្ហេតមួយរុញឲ្យមនុស្សម្នាទាំងឡាយសម្លាប់សត្វចឹងតើវាត្រូវដែរទេជាមួយនឹងគោលការណ៍ទ្រឹស្ដីបង្រៀនថាមិនសម្លាប់ណាអានោះជាមូលហេតុនៃចម្ងល់ហើយអ្នកខ្លះទៀតគាត់បានយកពាក្យមកសួរអំពីរឿងមហោបុះគាត់បានឲ្យអត្តន័យទៅលើថាដែលហៅថាមហោបុះឬរបស់អ្នកបុះគឺជាមហោបដែលមិនមានសាច់លាយចឹងបើលាយសាច់មិនមែនជាមហោបុះទេការយល់របស់ពួកគេអានឹងគ្រាន់តែលើកឡើងទេហើយចំណែកចម្ងល់របស់ញោមស្រីម្នាក់ហ្នឹងគាត់សួរតាមឆាតស្គាល់គ្នាគាត់សួរពីរឿងដូនតាយើងខ្លះមានតំណមតមតំណមមិនបរិភោគសាច់គោជាដើមព្រោះគិតឃើញថាគោហ្នឹងមានប្រវត្តិប្រពុតជាគោអ្នកខ្លះមិនបរិភោគសាច់ដង្កូវដែលសារធ្លាប់ឮប្រវត្តិថាប្រពុតអងយើងហ្នឹងជាដង្កូវជាអីហ្នឹងទៅពីមុនណាតើបើពិតដែរទេបើសិនបើបរិភោគសាច់អស់នោះទៅវាទៅជាបាបទៅជានរកទៅជាប្រែឈ្មោះថាបរិភោគសាច់ព្រះអីយ៉ាងទេតែបើទៅជាសំណួរកំពេចអំពកទេតែបកស្រាយគាត់ទៅដើម្បីញោមខ្លះបានចូលរួមស្ដាប់ហើយធ្វើការសួរផងអ្នកត្រូវការសួរនៅក្នុងការ live ហ្នឹងសួរពីអីក៏បានដែរសួរពីតាណាដែលមានប្រយោជន៍ហើយឆ្លើយចេញទី1មានប្រយោជន៍ទី2ឆ្លើយចេញទី3ចង់ឆ្លើយមានប្រយោជន៍ដែរបើមិនចង់ឆ្លើយអត់ឆ្លើយទៀតចង់ឆ្លើយលុះតែមានប្រយោជន៍ដែរត្រូវបំណងទៅឆ្លើយណាយ៉ាងអធិស្ឋានផងសំណួរយងខ្លះទៅលេដូចជើងមេពេឆ្លើយកើតទេឧទោដូចគាត់សួររឿងស្រុកទេដោះស្រាយមិញដោះស្រាយមិញទេខ្ញុំបោះឆ្នោតបាត់ហើយដោះស្រាយមិញសួររដ្ឋាភិបាលដោះស្រាយកើតទេដូចក្មេងហាត់កៅជក់ថ្នាំរាល់ថ្ងៃហ្នឹងទៅដោះស្រាយតាមរយៈការដើរចាប់អ្នកខ្លះយល់ថាដើរចាប់ក្មេងអស់ហ្នឹងទៅដោះស្រាយបានគាត់គិតអញ្ចឹងអ្នកខ្លះគាត់ថាយើងចេញការអប់រំតាមស្លាកនិយាយពីទុះគ្រឿងញៀនតាមវត្ថុតាមទូរទស្សន៍តាមការអប់រំតាមសាលាដោះស្រាយបានណាស្អែកដោះស្រាយបាននោះមិនមែនជាដំណោះស្រាយទេខ្ញុំដំណោះស្រាយគឺហាមការនាំចូលឆ្នាំញៀនហាមទៅនាំចូលទៅក្មេងណាទៅឆ្លងប្រទេសទៅទីញខ្ញុំយល់យ៉ាងហ្នឹងមានរឿងមកកកក្តីមនុស្សដឹងតែបញ្ហាប៉ុន្តែដោះស្រាយមិនអាចអាគមមិនមែនជាម្ចាស់ការរឿងដោះស្រាយដែរគ្រាន់មានគំនិតណា
ឥឡូវនិយាយលេខលេខទីសិនមុនចូលធានបត់ខ្ញុំសួរនាំបានណានិយាយពីរឿងក្មេងជក់ឆ្នាំអ្នកខ្លះគាត់ថាឲ្យលោកទេសនាច្រើនច្រើនទៅគ្រូគ្រូចេញអប់រំឲ្យច្រើនទៅឧទសេជាស្លាកខ្លះប៉ាណូខ្លះនិពន្ធជារឿងរូកស្អីអប់រំរឿងជក់ឆ្នាំនឹងទៅវាឈប់ជក់ហើយឯងបានណាបើចេះធ្វើយ៉ាងបានទៅឈប់យូរហើយអត់អ្នកខ្លះគាត់ថាបើក្មេងជក់ឆ្នាំយើងដើរចាប់ក្មេងទៅឲ្យប៉ូលីសដើរចាប់ទៅចាប់អាណាឈ្នះមកប្រទេសហើយអ្នកជក់វាមិនជក់កដាលវាលទេណាជក់ពួនពួនលាក់លាក់ល្បិចកលមានសតតែគ្រប់នោះមិនជាដំណោះស្រាយទេតាញោមដល់ឡើយនិយាយពីដោះស្រាយទៅចង់ដោះស្រាយមិនទៅអានេះគ្រាន់តែនិយាយជឿស្ដីណារឿងការអនុវត្តមិនមែននៅលើយើងលោកតាខាត់ការនាំចូលឆ្នាំញៀនបើឆ្នាំញៀននៅតែនាំចូលបានគឺគាត់អ្នកទិញតែមិនអូទៅដល់ហាគីមីអញ្ចឹងឥឡូវនិយាយពីហាគីមីម្ដងយើងទៅនិយាយធូធូលហុយថាម៉េចអូគេលក់អីលក់ទៅកុំតែយើងទិញទៅដឹងតែគីមីដែរកុំតែទិញនិយាយឈួតអីអញ្ចឹងធ្វើរត់មួយតមូលនិយាយអញ្ចឹងញោមអាចដូចញោមដូចញោមជាឪពុកម្ដាយគេក្នុងផ្ទះឲ្យកូនមកកទេលសោះកូនតូចតូចទៀតធម្មតាវាប៉ះតាណាវាចាប់ទៅនំឲ្យកបិតកភ្លើងអេមិនកភ្លើងកបិតកត្រៃភ្លើងក្មេងតូចណាវាពេញតែផ្ទះយើងទៅគាត់ឈ្នះហើយយើងទៅនិយាយថាឯងកុំតែចាប់កត្រៃទៅអញ្ញាណាទៅចង់ឯងចាប់កត្រៃយើងជិះកូនទៅទូចណាដល់វាពេញផ្ទះហ្នឹងអញមានបានឲ្យវានឹងទៅស៊ីភ្លើងឯណាមានបានទៅឲ្យវានឹងយកដៃចាប់លាមុខញុកចូលមាត់ឯណាខ្ញុំថាអញ្ចឹងយូរហើយខ្ញុំប្រាប់វាហើយទៅវាមិនតាមខ្ញុំមកយើងជិះពុំម្ដាយគេយើងទៅនិយាយអញ្ចឹងមិនខ្ញុំក៏ជឿធ្លុះអីអញ្ចឹងប្រទេសមួយពលរដ្ឋមួយឧទាហរណ៍ពលរដ្ឋផឹកស្រាជោគជាំពលរដ្ឋលេងអប៉ោងបៀលបែងអនឡាញណាឬក៏បរិបោរបហាគីមីយើងទៅនិយាយថាអញប្រាប់វាតើថាវាមានទោសកុំទៅរវល់វាទៅឲ្យចេះតែនាំចូលមកលក់តាមព្រំដែនណាបន្ទាប់មកដំណោះស្រាយគឺថាយើងកុំទិញឲ្យចុះបាក់លីស៊ីអញ្ចឹងខ្ញុំស្មានថាពលរដ្ឋដូចពួកកម្មកោរោងចក្រពីដើមហ្នឹងចេញពីរោងចក្រមកម៉ោង10មិនតបហ្នឹងរត់ទៅស្រែទៅបេះតកូនអញ្ចឹងឯងដំណោះស្រាយដំណោះស្រាយបរិវត្តគឺអញ្ចឹងកុំទិញស៊ីអញ្ចឹងមានតែបេះតកូនទៅដាក់បេះភ្លាមអញ្ចឹងអត់ទេតណាបើតណាក៏តគេមីអញ្ចឹងនំមែនជាណោះស្រ័យបរដ្ឋទេថាតែជឿធ្លុះបរដ្ឋនិយាយទៅរួចទៅមាត់ទៅណាអញ្ចឹងបានថាអាត្មានិយាយលេងលេងខ្ញុំស្ដាប់ថាយើងទៅចេញអប់រំមិនម៉េចមើលប្អូនមើលប្អូនផនប្រក្តីអត់ចិត្តមួយបាត់ហើយលោកគ្រូផនប្រក្តីធ្លាប់ជាធម្មកថានិយាយអប់រំកូនសិស្សនិយាយសង្គមទូទៅណាឥឡូវចាប់ដាក់អត់ចិត្តមួយដកខ្លួនណាអញឈប់និយាយអញហត់ចង់និយាយអញ្ចឹងកែមឡើងដឹងធ្វើមិនទេតាមជាស្រ័យទៅតាមពិតទៅណាញោមយើងនិយាយពីដំណោះស្រ័យបាទចង់កុំឲ្យក្មេងជក់ឆ្នាំយើងនោះកុំនាំឆ្នាំចូលពីគ្មានក្មេងយ៉ាងណាឆ្លងប្រទេសទៅទិញទេបើនៅបើចាហោះច្រកចាប់ម្ដងតាំងតោនណាមិនដឹងណានាំចូលទេមិនដឹងហ្មងដឹងតែចាប់បានទៅមិនដឹងណានាំចូលហើយវានឹងចូលប្លោះមកបើនៅតែមានយ៉ាងទេរឿងជក់នៅតែមានធម្មតាទទួលប្រមទៅថាវាត្រូវតែជក់យ៉ាងហើយទៅបើទោះថាម៉េចបើវានាំចូលមកឲ្យជក់នាំទៅណានាំទៅដាក់ជីវាត្រូវតែអញ្ចឹងដូចនិយាយរឿងស្រាអញ្ចឹងលក់ឲ្យពេញទឹកពេញដីដល់ពេលនិយាយពីពលរដ្ឋផឹកស្រាជក់ជាប់មានបញ្ហាច្រើនតំណោះស្រាយកុំតែផឹកស្រាទៅបានហើយមើលគេនិយាយហ្នឹងឯងតំណោះស្រាយអើបើមិនអញ្ចឹងទេលោកជួយទេសនាឲ្យឈប់ផឹកស្រាស្អែកទេសឈប់ផឹកមានអាចារ្យក្បាលលោកផងណាទៅទេណាទៅឈប់ផឹកវិញតែដែលមានប្រវត្តិពីណាវាប្រទេសនាទៅគេឈប់ផឹកនោះមិនដែលមានទេទេសនាឲ្យឈប់ជក់ឆ្នាំទេសនាឈប់ផឹកស្រាទេសនាឲ្យឈប់លេងលបែងលោកទេកើតកុ
ំថាដល់លោកស្បីព្រះប្រទេសជួយជ្នះដែរវាអត់មែនជាដំណោះស្រាយទេណាញោមដូចមកឧបមាថាបើយកមានកូនតូចពេញទៅផ្ទះអញ្ចឹងយើងកុំទៅទុករបស់ក្នុងផ្ទះទៅវាចប់បាត់ហើយហើយសារបើយើងឲ្យមានពេញស្រុកពេញទេបន្តមកទៅនិយាយពីរឿងថាកុំទិញកុំជក់អញ្ចឹងវាមិនមែនជាដំណោះស្រាយតែមានទេថាញោមអត់តន់ពលរដ្ឋនឹងតាមអត់តន់ដូច្នេះគួរឲ្យខ្ញុំកណាមិនដឹងជាត្រូវចូលរួមសោកស្ដាយជាមួយឬក៏រៀងអស់សណោចទេដែលលោកគ្រូផនប្រក្តីលោកថាអន់ចិត្តបបានលោកថាលោកជុំនិយាយរឿងសង្គមហើយទេតធរហើយទេតនៅនៅពៀននេះតទៅណាណពៀនឋានសុខហើយសង្គមលោកថាលោកជុំហើយលោកអស់កម្លាំងគេអត់មានកែទេហើយកែមិនទៀតអានោះមិនជាដំណោះស្រាយទេការទេសនាមិនជាដំណោះស្រាយណាក៏ឡងមកប្រហែលជាលោកម្ចាស់យល់ថាការទេសនានឹងជាដំណោះស្រាយមិនណាថាមែនទេការទេសនារបស់ពួកយើងប្រហែលយើងទៅផ្ទះកូនក្មេងនេះអញ្ចឹងពេលវាយំកដាលយំផ្ទះលួងលួងនេះឬថាក្មេងដែលវាឈឺហើយវាចិត្តទៅយំរោគពីក្នុងមកយើងទៅផ្ទះវាងអែងអែងនឹងជួយប្រឡប់វាមកគ្រាមកគ្រាតាការទេសនាឯណាទៅជាដំណោះស្រាយឬយើងដាក់ចិត្តថាការទេសនាជាដំណោះស្រាយកែប្រែពលរដ្ឋដល់ពេលអត់បានឃើញដំណោះស្រាយអីផងតែជាអន់ចិត្តខ្ញុំកណ្ដាលមិនដែរយល់ថាការទេសនាជាដំណោះស្រាយទេអានការទេសនាមិនដែរជាដំណោះស្រាយទេវាគ្រាន់តែជាបែកតូចមួយមហាតូចហើយលក្ខណៈអបសោបទេមនុស្សឯណាទៅកែតាមរយៈការប្រាប់វាមិនដែរមានប្រវត្តិទេចង់ដោះស្រាយរឿងឆ្នាំញៀនណាចង់ដោះស្រាយរឿងក្មេងទំនើងណាចង់ដោះស្រាយរឿងវប្បធម៌បំពុលណាចង់ដោះស្រាយរឿងអាហារគីមីអីជាដើមណាចង់ដោះស្រាយរឿងអសន្តិសុខសង្គមអីជាដើមមិនលើសភៅទេមិនលើទេសនាទេមិនលើពួកយើងនាំគ្នាសេះហើយយកមកជេរឬតែងកណាប់ទេអត់ប្រយោជន៍ទេកណាប់នោះឯងតែងតងាប់ទេក៏គ្មានណាកែដែរនិយាយមែនមិននិយាយបង្អាប់កំណាប់ទេនាំគ្នាតែងមកប្រទេសទៀតឲ្យស្មោទៅដាក់ភ្លេងទៅគ្មានណាមួយដែលកែប្រែជីវិតដោយសារកំណាប់ទេនិយាយយ៉ាងទៅថាប្រទូកណាប់ចឹងវាមិនមែនជាដំណោះស្រាយទេដំណោះស្រាយនៅលើចំណាត់ការរដ្ឋហើយបើចង់កែតោះកែរដ្ឋអកែរត់បានវាមានរឿងស្មុគស្មាញណាស់ធ្វើមិនទៅបានកែបានអានោះបញ្ហាលើរឿងបព្វធម៌អពលឥឡូវអាត្មាលើកតួយ៉ាងចុះមិននិយាយដើមគេទេបើតែយើងរឿងសង្គមយើងនិយាយទៅរឿងបពលម្នាក់ដែលមានបំងអោជាតិណាអាចយុវជនខំទៅសេខំបយលគ្រូទៅក្នុងថ្នាក់គ្រូខំប្រាប់ខំថាសប្បុរសជនក្នុងសង្គមខ្លះដែលមានភេទ13គាត់ជាកុហកទេបន្តែគាត់ខំជួយអប់រំអីចឹងណាយកអាកាជាប្រៃរបស់ខ្លួនតាក់ទាញក្មេងហ្នឹងឲ្យចូលមើលបន្តមកគាត់និយាយមានការអប់រំអញ្ចេះចុះប៉ុន្តែនោះវាមានតែឈ្នះអត្តពលរបស់ចម្រៀងឯណាមើលចម្រៀងតារាម្នាក់នោះដឹងហៅតារាអាចអីទេចម្រៀងរបស់គាត់ចំណងជើងចេញឡើងមកកេះម្នាក់ឯងអីចឹងនិយាយរឿងផាប់ដែរអាខ្លាក់ប៉ាណូចម្រៀងបរាយវានោះសត្វស្រាសុតបត់ចម្រៀងរបស់វាចូលរួមសត្វស្រាហើយក៏និយាយពីខ្លឹមសារនិយាយពីច្រាស់ឆ្អេះដល់ពេលមើលទីចំណងជើងសត្វផឹកម្នាក់ឯងមកកេះអញ្ចឹងវាចេញមុខយ៉ាងនោះឲ្យយើងគេទៅអប់រំទីទីនិមន្តលោកអាត្មាទៅទាំងទាល់ច្រកទេទៅអប់រំទេអញ្ញាណទៅអប់រំគេកើតទៅតាគេជានោះបើទៅជាជាងតនេវាអត់សក់ញោមហៅទៅចេះទៅយកទៅនិយាយនោះទៅទាំងអត់មានការងារធ្វើទេគ្មានជំនឿចិត្តឯណាទៅអប់រំច្បាស់ទេទៅយកមុខទៅចាទៅណាបានម្នាក់ពេលអញ្ចឹងដែរវាមិនទៅទេទៅឈ្នះចម្រៀងមិនទៅឈ្នះអត្តពលខាងនងមិនបើបដ ாய் ឲ្យចម្រៀងច្រៀងអញ្ចឹងតាមពិតទៅអូកក្រសួងក្រសួងយុវជនក្រសួងអប់រំក្រសួងដែលពាក់ព័ន្ធគេថាក្រសួងពាក់ព័ន្ធវាមានក្រសួងដោយត្រង់និងក្រសួងពាក់ព័ន្ធជាពិសេសក្រសួង
វិចិត្រសិល្បៈម្ដេចក៏ចេញឲ្យចេញអញ្ញាបានឲ្យតារាប្រភេទហ្នឹងកើតឡើងហើយក៏អនុញ្ញាតឲ្យចម្រៀងចឹងហូរចូលសង្គមតំណស្រ័យឬជាន់កក្រសួងតែមិនអានទេចឹងមិនអក្រក់ឲ្យក្រសួងហ្នឹងបានមើលក្រសួងគាត់មិនគាត់ក្រសួងមិនក៏អនុញ្ញាតឲ្យចម្រៀងចឹងចេញបាទចម្រៀងថោខុសថ្លៃយ៉ាងណោះចេញឡើងអត្តន័យពណ៌នាលើកតម្កើងរឿងផឹកស្រាសុទ្ធក្រែងក្រសួងណាក៏និយាយរឿងទោសស្រាដែរគោលចំហរបស់រដ្ឋក៏មិនបិទចិត្តឲ្យពលរដ្ឋណាស្បាំងជោគជន់ដែរមែនអត់ក្រែងនោះជាប្រភេទគ្រឿងស្បាំងហ្នឹងហើយសាបដោយអនុញ្ញាតឲ្យមានតារាចម្រៀងតែងអ្នកនិពន្ធឆ្កែតែហ្មងមិនមនុស្សទេខ្ញុំអានខ្ញុំមើលទៅថាថាជាថាបើខ្ញុំមិនដឹងរឿងហ្នឹងខ្ញុំថាអាត្មាចិត្តតលូមិនដឹងជាឆ្កែឬមនុស្សតែងហ្មងនិយាយរឿងផឹកស្រាហ្មងបោះចម្រៀងហើយបន់ចូលឆ្នាំទៀតលើកតម្កើងរឿងផឹកស្រាសបាយផឹកស្រាមកកេះម្នាក់ឯងអីចឹងទៅហេតុអីបានក្រសួងអនុញ្ញាតឲ្យការនិពន្ធបែបហ្នឹងចេញឡើងបើបើការនិពន្ធវាមានកម្មសិទ្ធិវាមានសិទ្ធិនិពន្ធអីចឹងមែនប៉ុន្តែនៅពេលខ្លំសារនៃថាផលិតផលនៃការនិពន្ធហ្នឹងដែលវាមិនត្រូវនឹងគោលចំហរបស់សង្គមវាខុសច្បាប់ហ្នឹងហេតុអីបានអនុញ្ញាតឲ្យនិពន្ធហេតុអីបានអនុញ្ញាតឲ្យមានតារាចម្រៀងចេញច្រៀងយើងបិទតែកញ្ចប់មាត់អ្នកនិពន្ធហើយនឹងបិទតារាចម្រៀងប្រភេទនោះចោលទៅគ្មានបាច់ឲ្យលោកទេសនាអប់រំស្អីទេមិនបាច់ចាំទៅចំណាយពេលទៅសេះស្លាកហាមផឹកស្រាស្រានាំឲ្យមានទោសស្អីបើតំណស្រ័យរបស់លោកគ្រូគូសុភាពលោកថាយើងត្រូវគ្រប់សាល5ណាគេទៅតាមបំណងល្អមែនក៏ណាជឿថាអញ្ចឹងបើណាគេតាមយើងឈប់ថឹកស្រាទៅព្រោះស្រានាំឲ្យខូចពោះក្បាលណាគេទៅដឹងបើណាគេធ្វើកើតផ្លាកគេធ្វើអីបើអីល្អមើលឈ្នះផ្លាកស្រាដែរតែខ្ញុំកណានិយាយនឹងនិយាយពីរឿងតំណស្រ័យមិនមែននៅលើយើងទេនៅលើចំណាត់ការទេខ្ញុំបណ្ដាលតំណស្រ័យទាំងឡាយលើលោកមានតែចំណាត់ការបែបវិន័យទេទើបជាតំណស្រ័យពិតប្រកបជាក់ស្ដែងហើយមានប្រសិទ្ធភាពរឿងត្រឹកស្ដីអបរំនឹងគេធ្វើទៅតាមឧបនិស្ស័យរបស់សត្វហើយជាលក្ខណៈអែលទេឬក្មេងវាកើតមហារីកវិយមយើងមិនដឹងជួយដោះស្រាយមិនអាចទៅជួយអែលអែលតែផ្លូវវាលួងលោវាបន្តិចទៅវាដេកលក់តែវាមិនមែនជាតំណស្រ័យទេកណានិយាយបែបលេងបែបនេះផងនៅឃើញទៅគ្រូផុនប្រកដីគាត់លោកផុសលោកថាលោកអន់ចិត្តលោកឈប់ហើយលោកដកខ្លួនលោកចូលនិវត្តអីចឹងណាខ្ញុំបានឃើញសនេលោកទេកណាបានទៅសៀទេប៉ុន្តែភាសាមើលដែរលោកថាកែមកើតប្រហែលជាលោកចាស់យល់ច្រឡំថាការទេសនានោះជាដោះស្រាយមិនមែនទេទៀតលោកចាំបានធ្វើដោះស្រាយទេហើយក៏មិនមែនថាអញ្ចឹងមានខ្ញុំកណានទេសនាដោះស្រាយពុំមែនដែរការទេសនារបស់លោកឯណាទៅជាដោះស្រាយអត់ទេខ្ញុំដែរឃើញលោកទេសនាណាស្រាប់ក្មេងភូមិស្រុកនោះតាឆ្នាំយានកែប្រែវាមានដែរវាមានលក្ខណៈបុគ្គលដែរបុគ្គលចេះញាក់ខ្លួនទេសាគេនិយាយពយល់អីចឹងវាតិចតួចណាមិនហៅយើងដោះស្រាយបិទតាឆ្នាំយានឲ្យចូលទៅវាចប់បាត់ហើយណាទៅជក់ក្មេងណាទៅឆ្លងប្រទេសទីឆ្នាំជក់មិនគិតមើលមិនចឹងទៅដោះស្រាយវានៅលើរដ្ឋតែបានចេះទៅចូលចឹងណាមើលឲ្យដូចរឿងហាគីមីចឹងយើងនិយាយពីដំណោះស្រាយសុខភាពពលរដ្ឋកុំទៅទិញស៊ីទៅបានឲ្យទិញស៊ីទិញអីស៊ីចឹងបើលក់ពេញតែកន្លែងហើយមានកន្លែងទីបងបើតគីមីនាំចេញពីយួនហ្នឹងមកទៅវាមានហើយផលិតផលគាំទ្រឲ្យមានផលិតផលក្នុងស្រុកហ្នឹងរកទីផ្សារឲ្យលក់ទៅវាចប់រឿងហ្នឹងបាត់ហើយយើងទៅនិយាយរឿងពលរដ្ឋកំទេចស៊ីល្មិចអូអញកម្មកោរោងចក្រហ្នឹងអញចេញទៅត្រូវទៅចុះទៅបេះតគួនទឹកបឹងដើម្បីអនុវត្តតាមទ្រឹស្ដីរបស់នាយករដ្ឋមន្ត្រីមុនថាដើម្បីកុំឲ្យសុខភាពយើងខូចកុំទិញគីមីស៊ីអីចឹងតែណាស់វាមិនមានដំណោះស្រាយខ្ញុំយល់ហេតុផលតែនឹងទេ
អឺឥឡូវខ្ញុំកណានិយាយវងកញ្ចក់ទេប៉ណ្ណឹងទៅចោះរឿងនឹងផាត់ចោលនិយាយពីរឿងខ្មែរយើងគាត់មានតំណមួយអ្នកខ្លះចាស់ចាស់ពីច្រើនចាស់ចាស់គាត់មិនហូបសាច់គោទេអ្នកខ្លះគាត់មិនហូបសាច់ដាវទេហើយនិយាយតែសាច់គោមួយទៅបានហើយព្រោះគាត់ប្រាប់ក្មេងក្មេងថាគោហ្នឹងគោដំប្រពុតគោដំមិនគោអាត្មាចង់ប្រាប់ញោមថាប្រពុត5អង្គណាកកសន្ធោនេះជាចំណេះរៀបដឹងទៅកោនិកមនោកសបៈសមណគោដំ4ព្រះអង្គនេះប្រតិភិនទៅនឹងមានមួយអង្គទៀតខាងមុខក្នុងផែនដីតដែលហ្នឹងមិនបញ្ញត្តិឆេះទៅណាទេផែនដីហ្នឹងនៅយូរដែរមួយអង្គទៀតឲ្យឈ្មោះថាអរិយមេត័យោឬក៏ហៅថាព្រះសេអាមេត្រីឬអរិយមេត្រីហៅត្រូវអរិយមេត្រីសេអាមេត្រីហ្នឹងច្រើនហៅទៅคล้ายคล้ายទៅជាខុសទៅជាស្អាស្អាព្រះស្អាមេត្រីស្អាមេត្រីព្រះអរិយមេត្រីមេត័យោឬមេត្រីបែបសំស្ក្រឹតអង្គនេះមិនតន់ត្រាស់ទេអញ្ចឹងបានជាគេធ្វើពុទ្ធរូបនឹងជាងគេធ្វើរូបពុទ្ធចំនួន5 4ព្រះអង្គនោះក្រុងជាពោមិនអញ្ចឹងហ៎ក្រុងឈុតអ្នកបួសឯមួយទៀតនោះរូបដូចស្ដាច់តែឃើញហ៎រូបដូចស្ដាច់អញ្ចឹងហើយគេដាក់កដាលគេតំណាងអីតំណាងព្រះរយៈមេត្រីដែលមិនតន់ត្រាស់ដឹងនោះព្រោះតាមការព្យាកររបស់ពុទ្ធរបស់យើងពុទ្ធសាសនាគោដមនឹងព្រះរាជាមេត្រីខាងមុខនឹងព្រះអង្គមានជាតិជាខ្សាច់ជាស្ដាច់ហើយនៅពេលចេញទៅបួសនឹងមិនពាក់ចីពរទៅបួសទេទៅទាំងគ្រឿងអលង្ការយ៉ាងហ្មងកាលចេញទៅបួសណាទៅទាំងក្រងរាជជាស្ដាច់យ៉ាងទៅហ្មងត្រាស់ដឹងហើយបានតម្លាក់គ្រឿងអភិរណៈនឹងចោលដូច្នេះបានជាគេធ្វើរូបឲ្យយល់គេក៏ធ្វើរូបព្រះមួយកដាលគេដែលមិនទាន់ត្រាស់ដឹងតែក្រងរូបស្ដាច់ទៅវិញយ៉ាងហ្នឹងណាខ្ញុំឃើញណារូបនឹងជាងប៉ុន្តែមានជាងវិហារខ្លះទៀតដែលគាត់នឹងមិនរៀនអំពីពុទ្ធសាសនាទេគាត់មិនសួរនាំអ្នកចេះដឹងត្រឹមត្រូវទេគាត់សួរតាកាំងគាត់លបសតិមួយតាកាំងឬក៏ចាំតមាត់គ្នាថាព្រះ5អង្គពាក់ព័ន្ធនឹងរឿងដើកត្រីគោអីចឹងមកឧទាហរណ៍ព្រះពុទ្ធម្ដងដែលត្រាស់លើផែនដីយើងដំបូងព្រះនាមកកុសន្ធោកកុសន្ធៈកកុសន្ធៈហ្នឹងមនុស្សពួកខ្លះឬក៏បាលីខ្ញីរបស់តាតាខ្លះគាត់ថាកកុសន្ធៈហ្នឹងមន់គាត់ថាអញ្ចឹងដឹងបាលីគ្រូណាក៏រៀនគាត់ដល់ពេលក្រុមនោះឈួតហ្នឹងបានដូចតាកាំងជាដើមហ្នឹងក្រុមបាឡប់ខ្ញុំត្រូវដឹងថាទទួលស្គាល់ការពុតក្នុងស្រុកយើងមានក្រុមមួយចាំបាឡប់អាបាឡប់វាច្រើនវិស័យប៉ុន្តែមានក្រុមមួយចាំបាឡប់ក្មេងក្មេងតាមជាងប្រាសាទតាមចិត្តញ័យទៅណាញ័យឲ្យតំណងខ្ញុំពួកគេគិតថាខ្មែរយើងខួមសើល្អឲ្យតាណាមួយចេះតែញ៉ៃញ៉ៃឬប្រយមិនទៅទៀតចេះឲ្យហេតុផលក៏លុកលៀតទាញអំណះអំណាងចូលមកដឹងតែជឿហ៎មិនទៅសិក្សាឯងទេអញ្ចឹងគេនិយាយទៅនងមកកុំនិយាយទៀតណាកុំនិយាយបែបរនឹកនិយាយបែបរុយខួរនឹកឃើញអីនិយាយទៅនងមកដឹងតែមនុស្សតាមហើយអញ្ចឹងតែកាមគាត់ចាប់បានតែហ្នឹងគាត់មានក្រុមឈួតរបស់គាត់មួយជាឧបត្ថម្ភគាត់ដែរនិយាយរឿងហ្នឹងកកសន្ធោមន់ញោមកកសន្ធៈភាសាបាលីព្រះពុទ្ធអង្គមុនគេដបងត្រូវបានមហាជនទាំងឡាយហៅព្រះអង្គថាព្រះកកុសន្ធោហេតុអីពាក្យថាកកុសន្ធោមានន័យថាម៉េចកកុសន្ធោនឹងមានន័យថាអ្នកត្រូវត្រង់នៅកំណោបុណ្យព្រោះព្រះអង្គនឹងរងរឿងណាស់ពេលព្រះអង្គកើតឡើងទៅដោយអំណាចអធិបារមីដោយណៃបុណ្យកុសលរបស់ព្រះនឹងជីវិតរបស់ព្រះអង្គរងរឿងគេហៅថាលោកអ្នកត្រូវត្រង់នៅកំណោបញ្ញរិស័យវិសាទបាលីគេហៅថាកកុសន្ធោសន្ធិៈនឹងត្រូវត្រង់ផ្ទុក
កុសន្ធៈហ្នឹងណាកកុក្នុងទីហ្នឹងគឺកំណងនៃបញ្ញរិស័យព្រះអ្នកមានបុណ្យដោយសារអញ្ចឹងបានគេហៅព្រះអង្គថាកកុសន្ធោមិនមន់ទេដល់ពេលមនុស្សមិនយល់អីថាព្រះអង្គហ្នឹងជាតិពីមុនយូរហើយរបស់ព្រះអង្គគាត់កើតមន់កើតពងមន់មួយក៏ពាក់ព័ន្ធរឿងមន់ហ្នឹងទៅហើយថតថ្ងៃមានឈ្មោះមន់ហ្នឹងទៅមិនថោបន្ទាបព្រះហ្នឹងត្រាំស្មើទៅជាមន់វិញពួកប្រែតដែលនៅក្នុងស្រុកយើងថ្ងៃហ្នឹងណាបកើតភេទបកើតអីនិយាយតបតបាយហ្នឹងខ្លះទៅនិយាយដល់គ្រប់ទឹកឯខ្លះទៀតមិនមែនគ្រប់ទឹកទេគឺស្គាល់កាយរបស់ខ្មែរថាមិនសូវរៀនសូត្រដូច្នេះអញពុលតាមរឿងហ្នឹងមួយបែបអំពុលបែបនយោបាយមួយបែបអំពុលបែបប្រវត្តិសាស្ត្រមួយបែបអំពុលបែបសាសនាមួយបែបរបស់ផ្លឹកណៃមុនក៏អំពុលដែរស្មានទេចឹងគេបកើតមកទេអាឈួតហ្នឹងមួយបែបឯបំពុលបែបនយោបាយមួយបែបអំពុលបែបកតិសង្គមមួយបែបអំពុលបែបគ្រឿងស្វឹងគ្រឿងស្អីស្អីចូលរួមអំពុលអីហ្នឹងមួយបែបអំពុលតាមរយៈបុគ្គលឯកជនតនេតនេហែករឿងប្តីគឺចាប់អារម្មណ៍ច្រើនធ្វើប្តីប្តីចេញប្រទេសទៅពី3ថ្ងៃមកហៅមកវិញមកច្រាស់ឆ្អេះច្រាស់ឆ្អេះគ្នាមើលតែគេផ្លិចតិចមួយសប្តាហ៍ក្រោយមកមករឿងទៀតមកហើយណាក៏ជួយបន្លប់មេងៗហ្នឹងរាប់ពាន់រាប់ម៉ឺនហ្នឹងបានពី3សប្តាហ៍ដែរហ្នឹងមួយបែបបុគ្គលបែបទ្រឹស្ដីជោគជ័យឃើញជាប់ខ្នោះថ្ងៃមុនណានឹងជាប់ខ្នោះរងអត់ផងបោះកពុះមួយបែបស្រុកលើលោកហ្នឹងដើម្បីបានជោគជ័យស្រុកគេគេតែងនិយាយថាគេបង្រៀនគ្មានទេគ្មានមុខវិជ្ជាណាដែលបង្រៀននាំមនុស្សជោគជ័យទេមានតែវិជ្ជាដែលគេបង្រៀនឲ្យមនុស្សមានជំនាញបន្ទាប់មកក៏យកជំនាញហ្នឹងទៅប្រឹងទៅជោគជ័យទៅអ្នកខ្លះជំនាញរបស់ពួកគេទាំងតែពួកគេមិនបានចូលសាលាខ្ពស់ផងប៉ុន្តែគេមានជំនាញអញ្ចឹងខ្លះក៏ចូលសាលាចប់ខ្លះក៏ចូលសាលាមិនចប់ប៉ុន្តែឲ្យតែពួកគេមានជំនាញហ្នឹងគេព្យាយាមក្នុងជំនាញហ្នឹងគេនឹងបានជោគជ័យក្នុងជំនាញហ្នឹងគឺខ្ល้ายទៅជាអ្នកមានបានទៅឯវិជ្ជាណាមួយដែលជាសភៅឲ្យបង្រៀនមនុស្សឲ្យជោគជ័យទៅមកមិនដែលមានទេមានតែស្រុកលោកកតិហ្នឹងហើយក្រុមហ្នឹងយកមកនិយាយឃើញហ៎បើរៀនឲ្យខ្មែរយុវជនយើងដូចគាត់ជឿជាក់មិនទៅគិតហ្នឹងទៅជន់ភ្លើងផងទៅស្រែកក្តាប់ដៃផងទៅជោគជ័យទីផុតដល់ណាហើយមានមួយមានពីរដែលចេញធ្វើការខ្ល้ายជាអីខ្ល้ายជាក្រុមមនុស្សដែលបោកខ្មែរយើងហ្នឹងហើយត្រូវកម្លាំងថាអាត្មាជាថាអាត្មាជាថាខ្ញុំទៅសួរគេខ្ញុំសួរភពលោកហ្នឹងតើតាស្រុកអ្នកឯងហ្នឹងមានសភៅណាមួយដែលនិយាយថានេះជាសភៅនាំទៅរកការជោគជ័យហើយមានគ្រូណាមួយដែលចេញបរិញ្ញាបត្រស្ថាប័នណាមួយដែលគេបរិញ្ញាបត្រថានេះស្ថាប័នដែលបង្រៀននាំទៅជោគជ័យមានអត់មានស្រុកទេស្រុកប៉ាទេហាឃើញលទ្ធផលជោគជ័យបោកលុយអ្នកស្រុកដែលបានការណាមួយអត់ទេអត់មកបែបទៅអាជប់និយាយរឿងហ្នឹងញោមព្រះសម្ពុទ្ធបណ្ឌិតកកសន្ធោដោយសារព្រះអង្គកើតមកក្នុងតកូលស្ដាច់រុងរឿងហើយមានបនច្រើនតាមតំណាងរឿងរបស់ព្រះអង្គមកសពគ្រប់ហ្នឹងគេហៅថាព្រះអ្នកត្រោទ្រង់នៅកំណោបនពួករុងរឿងខ្លាំងណាស់បានជាគេតាំងបណ្ឌិតថាកកសន្ធោមិនមែនកកសន្ធោមន់ទីអីទេហើយលោកពូលោកតាលោកតាដែលគាត់មិនដឹងរឿងនឹងសោះគាត់មិនចំណូលរៀនចំណូលទៅជក់បរិយហើយគូរូបត្មងហើយបើបបួលគាត់មកសិក្សាជាភ័ស្តុតាងហ្នឹងគាត់មិនទីទេគាត់ទៅស្ដាប់មនុស្សទៅសាយភាសានេះតែកៀងអញ្ចឹងគាត់ក៏គូរូបមន់ហ្នឹងពីក្រោមពុទ្ធអង្គហ្នឹងថាហ្នឹងហើយតែកសន្ធោមន់តាន់ត្រឹងទេដល់ពេលខ្មែរយើងដែលប្រើទៅទធាចាស់ទុំណាគាត់មានការគោរពក្នុងព្រះដូច្នេះអ្នកខ្លះគាត់តមសាច់មន់ពូកណាគាត់គិតថាពេលគាត់ហូបសាច់មន់ទៅបីថាមន់គាត់មិនសម្លាប់ដល់តែប៉ុន្តែមានអារម្មណ៍ថាមន់ហ្នឹងគឺជាសាច់របស់សត្វឯមានតំណែងមួយព្រះអញស៊ីមិនកើតទេស៊ីព្រះស៊ីព្រះអញចឹងគាត់ទៅទៅជាកើតទៅជាតំណមតមសាច់មន់រហូតប្រាប់កូនចៅថាសាច់មន់ទីម៉ានទេព្រោះទៅជាចង់ទៅណាណាមកបែបទៅអោដល់ពេលពពុទ្ធម្អងទៀតពនាមអីពនាមកោនាគមโนកោនាគមโนគេទៅសេថាម៉េចកោ
និយកមនោតោនិយកមនោមានន័យថាម៉េចដោយសារពុទ្ធអង្គនោះពណ៌សម្បុររបស់អង្គស្អាតរូបកាយរបស់ពុទ្ធអង្គនោះពេលកើតមកសាច់ឈាមដូចមាសអញ្ចឹងភ្លឺរុងរឿងដោយសាររូបឆោរបស់ព្រះអង្គល្អផងគេក៏បានតាំងព្រានាមព្រះអង្គថាកោនិកមនៈកោនិកមនៈហ្នឹងមិនមែននិករាជទេសម្ដៅយកសម្បល់ហ្នឹងក៏រុងរឿងពណ៌ដូចមាសកោកោណាកោនិកមនៈហ្នឹងក៏ជាប់ឈ្មោះកោនិកមនោមកមកដល់ពេលខ្មែរយើងកោនិកមនៈហ្នឹងស្អីគេកោនិកមនៈរូបនិករាជនិកនិកនិកលើតនិកនិកអញដឹងអីដែរនិកទៅតកាំងថានិកក៏និកទៅគូបញ្ជាក់មកដូច្នេះវាទៅជាព្រះនឹងនិកទៅបាត់ទៅមួយបែបទៅអោះដល់ពេលប្រពន្ធម្អងទៀតព្រានាមកាសបៈទូសពលយំណាតនេដៃទៅសេតិចមើលលោកចៅណាទៅសេត្រូវទៅសេ4ព្រះអង្គហ្នឹងកាសបៈទូសពលហេតុតែបានប្រពន្ធអង្គនឹងព្រានាមកាសបៈដោយសារតកោលរបស់ព្រះតកោលកាសបៈឧទោសថាស្រុកថៃគេមានតកោលរបស់គេតកោលស៊ីណវ័តតកោលអីចឹងណាតកោលរុងរឿងតកោលស្អីអភិសិទ្ធអីចឹងទៅអើបើទៅខ្មែរយើងមិនសូវប្រើតកោលទេយើងសម័យមុននឹងប្រើមកដល់ពេលឥឡូវនៅសតកោលស្ដាច់ណាតកោលនរោដមតកោលស៊ីសវັດតកោលផងឌួងបើស្ដាច់យើងពីដើមទៅតាមតកោលបរមន្ណមិនចឹងទេតកោលបរមន្ណតកោលអីចឹងមកអញ្ចឹងដោយសារព្រះសម្ពុទ្ធនោះព្រះអង្គជាកូនរបស់ព្រាហ្មណ៍សម័យនោះព្រាហ្មណ៍រុងរឿងជាងគេព្រាហ្មណ៍ជាវណ្ណៈដែលពុះពួរផុតសម័យនោះហើយឪពុកម្ដាយរបស់ព្រះអង្គតកោលរបស់ព្រះអង្គកាសបៈគាត់យកឈ្មោះតកោលមកដាក់ឲ្យកូនក៏ខ្លាយទៅជាប្រពន្ធអង្គនឹងព្រះនាមថាកាសបៈទូសពលពីថាទូសពលហ្នឹងគេសំដៅយកថាអ្នកត្រោតត្រង់នៅកម្លាំង10កម្លាំងញៀនសតិបញ្ញាអីហ្នឹងរិទ្ធរបស់ព្រះអង្គគេក៏បានហៅព្រះអង្គថាកាសបៈទូសពលហើយចំណែកមនុស្សគ្រប់ទឹកលើថាកាសបៈហ្នឹងប្រែថាដៅហើយក៏ទៅសេរូបព្រះគូរូបព្រះដាក់រូបដៅក្រៅមកហើយក៏ដិតរឿងថាព្រះហ្នឹងមានតំណែងមួយដៅព្រះដៅក៏យ៉ាងមករហូតដល់ចាស់ទុំខ្លះហ្នឹងគាត់គ្រប់ព្រះឡើងពេករហូតដល់គាត់តមសាច់ដើកអាត្មាមិនមែនបង្រៀនឲ្យញុំសម្រាប់សត្វទេណាក៏មិនមែនប្រកបឲ្យញុំទៅទីដើកទេតែចង់និយាយថាណាថាគាត់តមមិនគិតថាអញ្ចឹងហើយគាត់ហាមកូនចៅមិនបានទេស៊ីសាច់ដើកស៊ីសាច់ព្រះតាព្រះកសបៈមែនទេព្រះគ្មានពាក់ព័ន្ធអីនឹងដើកទេតាកៀងឈួតឡប់ហ្នឹងតែនិយាយរឿងដើកហ្នឹងព្រោះខ្មែរយកច្រោះរៀនបើថាអ្នកប្រាជ្ញអីគ្រូសាស្ត្រាចារ្យក្នុងសាលាណាអ្នកប្រាជ្ញខាងសរសាស្ត្រឬក៏បណ្ឌិតអីគេមានក្រមមានបែបផែនមកពីសាលាត្រឹមត្រូវឡាយនិយាយបញ្យល់បើមានណាជាស្ដាប់បើមានណាជាយកជឿតាមអាចប្រើពាក្យថាជឿអញ្ចឹងមិនបាច់យល់ទេអត់ទេណោះបើមនុស្សទៅផ្សាយប្រាសាទគេតាមសភានៅព្រៃរកចេញពីផ្ទាំងថ្មមកវិលអាងមកនិយាយពីឆ្នោលអូអញ្ចឹងទេអូខ្ញុំដែរដឹងសោះខ្មែរយើងអញ្ចឹងទេនេះបើអញ្ចឹងឈួនចឹងណាឲ្យតែចេញពីសាលាចេញពីក្បួនចេញពីអីមកគឺថាមិនឆ្នោលទេបងមិនដឹងវិថីវាខ្មែរណាឲ្យតែចេញពីកន្លែងងឹតៗគ្រប់ទឹកទៅរៀងដូចថាលើមលើក្រោមក្រោមសក់ក្បាលមកោពុកមាត់មកោអញ្ចឹងមកធ្លាក់លខេលខាញ៉ៃឈួតនេះលាលាលាឆ្វេងតិចស្ដាំតិចព្រមើព្រមីអីតិចនិយាយពីជាទីគោរពជាទីសក្ការរៀនសូត្ររបស់ខ្មែរយើងនឹងពួកយើងចំណែកទេបើថាឲ្យទៅស្ដាប់មករៀនបណ្ឌិតសភាឬក៏សភាឬក៏បណ្ឌិតដែលគេចប់ពីណាពីណាមកដែលគេរៀនសក់គ្រប់ហ្នឹងណាអត់ត្រូវចេះលវលយកមកគិតទៅវិញតែបើថាបណ្ឌិតជប់អាណាមួយចេញមកនោះចេញមករឿងចម្លែកតិចមានកសិលទឹកផងមានស្អីពាក់កងសម្ែងស្មាមផងប្រវត្តិសាវតាមិនពិតផងប្រឌិតរឿងធ្វើដូចអស់ចាមកផងមិនដឹងម៉ែអើនៅណាទេតែចាប់ក្បាលមីក្រូញ៉ៃហើយចាំមើលអ្នកស្រុករៀនសូត្រអូអញ្ចឹងហ្នឹងអញ្ចឹងហ្នឹងអញ្ចឹងហ្នឹងសំនឹងលីទេពួកសាស្ត្រយើងចម្លែកទេ
ដោយពុទ្ធដីកាអញ្ចឹងបើពង្រៀនពីវិន័យផងបិដកផងអធិកថាផងទេសនាស្ដាប់ដល់20ឆ្នាំមិនយកជាទីពិចារណាអាណានោះចេញមកពីណាទេប្រវត្តិម៉ែមដឹងនៅណាឪមដឹងនៅណាកាលណាឆ្នាំណាក៏មិនដឹងបរិហាប្រឌិតរឿងសពគ្រប់មកពីព្រៃមកពីប្រោកមកព្រៃមកប្រោកឲ្យវាដែរទៅណាវាប្រឌិតរឿងថ្ងៃមុនវានៅគុំចេកអញ្ចឹងប្រឌិតសពគ្រប់មានអ្នកជួយកោសនាមានអ្នកជួយការពារមានអ្នកជួយបំពងកំលែងមានអ្នកជួយចាំវាយប្រហារណានាគេរិះគន់មានអ្នកជួយប្រឌិតរឿងបរិហាបន្ទាត់បសំនិយាយពីខ្មែរយើងសិក្សារៀនសូត្រក្រាបក្រាបលូនលូនឲ្យស៊ីអាចម្ដងក៏ស៊ីដែរហើយនិយាយល្អស្ដាប់ស្ដាប់បានទៅតែនិយាយអាក្រក់ចឹងថ្មអត់មានទ្រលំនិយាយល្អស្ដាប់មួយអ្នកត្រង់ហ្នឹងឯងនិយាយតែជាមួយមនុស្សដែលស្ដាប់គ្នាបានទេតែនិយាយល្អបើយ៉ាងជាទីសិក្សារៀនសូត្រនិយាយពីប្រវត្តិក៏ជឿនិយាយពីអក្សរសាស្ត្រក៏ជឿនិយាយពីសាសនាក៏ជឿនឹងរៀនពីណាពូថោនិយាយពីប្រវត្តិដូនតាយើងវាដើមសាងកោវ័នដោយសារអីដោយសារមានបល័យសូត្រចូលទៅទើបថ្មនោះជាប់និយាយយ៉ាងឆ្កែសុតបាត់ដូនតាខ្មែរមិនចេះអីផងកណ្ដិតក៏មិនចេះរូបក៏មិនចេះអាវិជាដូចគេហៅថាអាវិជាសុតថ្ងៃនោះសិក្សាពីផែនដីសិក្សាពីរូបមន្តកណ្ដិតបន្ទប់ថ្មបន្ទប់អីគាត់អត់ចេះសោះពូហេតុអីពូថ្មវាដើមវាទុនជ្រាយថ្មនោះវាតតាមបល័យថ្មនោះយកទឹកខ្មុំលាយបួយបាយម៉ានដាក់ជាប់អត់ទៅមើលទៅកើតអត់ជាចំណេះរបស់ដូនតាខ្មែរសតសាស្ត្រវាត្រូវបានអលៀនដោយមនុស្សចង្រៃតែម្នាក់យកមកនិយាយគុណសម្បត្តិដូនតាត្រូវបានលុបចោលត្រង់ចំណេះដូនតាមួយដែលយើងគួរទៅរៀនសូត្រនេះយំខ្មែរយើងគួរទៅកាន់សភុទៅសិក្សាពីដូនតាយើងដូនតាយើងក៏ຕົកថ្មមករៀនបែបកណ្ដិតក្រាន់ថ្មដួលយើងទៅរៀនតាមក៏ចេះដែរបានជាចំណេះមកកកោនៅផែននៅនឹងកោតាំងពីការធ្វើប្រាសាទឡើងហើយនេះបានប្រាសាទហ្នឹងធ្វើចាំបាច់មានពត់ទឹកជំនួយឲ្យមិនចេះដូចថាវាមិនចេះត្រេតណាណារាប់ពាន់ឆ្នាំយើងសរសើរវានឹងទៀតយើងធ្វើតាគាយើងដល់20ឆ្នាំយើងអាចនឹងស្រុតហើយនេះបានដូនតាយើងក៏ធ្វើមិនបានស្រុតផងយើងមកពីគាត់ចេះប្រមាលមើលទៀតផែនដីវាប្រែប្រួលមិនអាកាសធាតុប្រែប្រួលមិនខ្ញុំក៏ត្រូវសិក្សាពីធាតុដែលជាចំណេះមួយណាឧទោដូចជាការគូកំពែងទឹកគាត់ជំនវិញឲ្យទឹកនឹងវាជ្រាបសើមទៅខំជាមួយដីពុំធាតុទាំងពីរហ្នឹងបើវាខ្វះគ្នាទៅវាពុកផុយនៅក្នុងពុទ្ធសាសនាក៏មាននិយាយដែរអាត្មានិយាយស្ដាប់តិចចុះបើពុកចោធាតរឹងគេឲ្យឈ្មោះថាអតវ័យដល់ពេលពួករាវរាវគេឲ្យឈ្មោះថាអបោខ្ទុះឈាមទឹកយើងនេះអារាបោអបភាសាបាលីអបអាពន្ធនេអបធាតក្នុងអត្ថាចងខ្ជាប់មានន័យថាធាតប្រភេទហ្នឹងនីតិរបស់វាមុខងាររបស់វាជាយាមខំខ្ជាប់បញ្ចូលគ្នាឧទោបញ្ញុំចូលទឹកបាត់តណក់ទៅបតក់លើដីខ្សាច់នីតិរបស់ទឹកគឺជាយាមយកគ្រប់ខ្សាច់ឲ្យខំចូលគ្នាអ្នកបានរបស់ដែលវាប្រេះប្រេះណាយើងដាក់ជាតិសើមចូលទៅវាខំគ្នាឡើងវិញតោះណាសូម្បីតែរាងកាយរបស់យើងនៅពេលដែលវាពុកផុយវាទ្រុបទ្រោមគេឲ្យបរិភោគជាតិទឹកបានច្រើនវាជួយកែទាំងស្បែកទាំងសបុលមុខទាំងស្អីស្អីមកវិញទាំងអស់សរសៃទៅសុំអត់ពូទូនីតិរបស់អាប៉ោវាចូលទៅផ្សារជាប់នៅអ្វីដែលប្រេះស្រាំទូនីតិរបស់វាជាចឹងដល់ពេលបកថ្វីធាតគឺធាតុដីហ្នឹងតួនីតិរបស់វាគឺរក្សានៅចំហប៉ុន្តែត្រូវអាស្រ័យនៅអបោសម្រាប់គុកគុំដូច្នេះបាននិយាយថាដីទឹកហ្នឹងបើនៅឃ្លៀតគ្នាអាចនឹងឆាប់ពុកផុយតែបើនៅក្បែរគ្នាឬប្រស៊ីប្រសងគ្នាជាបច្ច័យដល់គ្នានឹងគ្នាអាចនឹងនៅបានយូរអង្វែងតិចអញ្ចឹងបានជាការកសាងនៅប្រាសាទកសាងនៅស្អីមួយគេតែងរកដីដែលមានសំណើមផងបើស្ងួតពេកក៏ធ្វើការដែរមិនអញ្ចឹងឯងដូនតាយើងជីកកំពែងដើម្បីជាលំអផងដើម្បីជាទឹកខំមួយដីផងឲ្យវាថេបានយូរផងយ៉ងយ៉ងជាដើមណា
ក៏ជាចំណេះមួយដែលយើងគួររៀនដែរឥឡូវវារលីដេសាយវារលីដេសាយមនុស្សមួយគ្រុបទឹកមានការរៀនសូត្រហ្នឹងគ្រាន់តែចេះតែងខ្លួនធ្វើសម្បីចំបងយកមកនិយាយថាកសាងកោហ្នឹងយើងផ្លុំយើងផ្លុំបាលីចូលទៅហើយបាលីស្អីគេបាលីហ្នឹងទៅផ្សារថ្មអញ្ចឹងឯងគេសោតមើលតិចមើលវាដែរមានពីណាវាយ៉ាងយ៉ាងហ្នឹងដល់ពេលយើងមានរៀនអីត្រូវសូត្រទៀតហើយត្រូវដឹងគុណដូនតាឬអីទៀតដូនតាគាត់បកកែខែអីបើគ្រាន់តែចេះបាលីហ្នឹងខ្មោចប្រាប់ទៀតដល់បាលីហ្នឹងមិនមែនគុណដូនតាទេគុណខ្មោចមកវាប្រេងប្រាប់ទេបងហើយក្រោយខ្មែរយើងហ្នឹងសកលវិជ័យវិជាល័យហ្នឹងមិនមែនទាំងវត្តទេណាតែរៀនប្រៃវិញវិជាវិជាដែលខ្មែរយើងកប់កប់ជ្រើទៅនៅប្រៃទៅនៅវាអពោហ្នឹងខ្មែរយើងទៅសិក្សាសម័យអពោហ្នឹងមកវិញចាក់ពាក់កលៅកសិតតែកភ្លើងលីបេគ្មានចំណេះដឹងគ្មានការយល់ឃើញមានតែចិត្តសាហាវគូខើគេឲ្យសម្លាប់សម្លាប់នោះចូលប្រៃសម័យហ្នឹងត្រូវចូលសាលាអ៊ីនធឺណិតណាមួយចូលប្រៃទៀតដល់តែកើតឈួតនោះទៀតហើយមកទៀតនេះចូលទៅប្រៃតែឲ្យតងប់ជាមួយនឹងជំនឿប្រទេសប្រដាស់ហ្នឹងតិចណាឲ្យតងប់ក្បាលជាមួយអាស្អីដែលគេប្រឌិតហ្នឹងស្រុកហ្នឹងដូចបងគោហ្នឹងដូចគោមកក្រោលផ្អើលស្រាងតិចចឹងព្រូទៅព្រូមករត់រំនឹងមានទេអោះឥឡូវអាត្មានិយាយត្រឡប់មកវិញបើឆ្ងាយបើបងចុះបាត់វិញក៏ព្រោះតើការមិនយល់ដឹងហ្នឹងលោកម្ចាស់គេបានគូរូបព្រះហើយមានរូបដើមនៅពីក្រោមថាហ្នឹងព្រះណាព្រះកសបៈកសបៈជាឈ្មោះពុកម្ដាយរបស់តកូលនោះទេពាក់ព័ន្ធអីនឹងដើមដល់ពេលប្រពុតអមយើងប្រពុតដែលបរិណភានទៅ2567ឆ្នាំទៅហើយនេះណានឹងគិតតាមពុទ្ធសករាជប្រពុតអងយើងនឹងមានពនាមមួយដែលគេបានហៅប្រចាំតកូលហ្មងហៅតាំងពីមិនតាន់ជាបុត្រថាសមណៈគោដំគោដំគោដាក់សោនឹងតជើងតនឹងមកគោដំហ្នឹងមិនមែនសត្វគោទេគោដំហ្នឹងជាឈ្មោះនៃតកូលរបស់ប្រពុតហ្នឹងពី 3,000 ឆ្នាំពីមុនមកហើយបើគិតអំពីប្រវត្តិសាស្ត្រមុននឹងកើតសាខ្ជាវងនៅជើងភ្នំហេមពាន្តនឹងម្ដុំនោះខ្សែស្រឡាយរបស់ប្រពុតអងយើងនឹងបានធ្វើការចំណាក់ស្រុកបងពីពួកណពួកលោកខាងឡាច់មកពីអាការនេះឋានប៉ាគីស្ថានមកពីនោះដូនតាពួកមនុស្សមកក្រុមនោះតាំងពីបូរបរានយូរមកហើយនឹងបានចំណាក់ស្រុកនោះនៅក្នុងបបោះតំបន់នៅក្នុងដែនដីឥណ្ឌាហ្នឹងអញ្ចឹងបានជាឥណ្ឌានឹងចែកជាទម្រង់តាំងពីរូបកាយតាំងពីចំណេះដឹងតាំងពីពណ៌សម្បុរចេញពីពួកដែលរងរឿងដែលសម្បុរក៏ស្អាតរូបរាងក៏ធំចំណេះដឹងក៏មានប្រកែក៏ប្រកែពួកពងនោះចំឡងមកពីនំហើយចំណែកណាខ្មៅខ្មៅខ្មៅកត្រាញ់កត្រាញ់ងងងងកាន់តែឈើចាក់ថ្មិញមួយគឺទៅពីសៀនស្ដោះទៅមាត់ទៅផ្ទះទៅព្រះនៅតាមតលេនៅតាមមាត់តលេនោះណាងួយទៅទឹកបឹងនោះងួយទៅទឹកតលេនោះទីដើមនោះគឺជាឥណ្ឌាជន់ដើមក្នុងភាសាបារាំងពួកគេហៅជនជាតិឥណ្ឌានោះថាពួកត្រាវិឌៀនត្រាវិឌៀននោះមានជាពួកប្រចាំទឹកដីនៅនឹងឯឥណ្ឌាមកបែកទៀតទាំងថាឥណ្ឌានោះគឺពួកមកពីនំដល់ពេលពួកនេះមានចំណេះដឹងវប្បធម៌គង់ពោះជាងផ្សាយអំណាចវាយយកឥណ្ឌាគ្រប់គ្រងឥណ្ឌាទីបំផុតឥណ្ឌានោះគ្រប់គ្រប់គ្រងក្នុងដៃរបស់ពួកនេះមានចំណេះដឹងវិញហើយប្រពន្ធអងយើងខ្សែឆ្លាយខាងនេះមិនមែនឥណ្ឌាពីកណ្ដាលទៀតមកវិញនោះពីលិចមកទៀតយូរហើយតែវាជួងឆ្នាំទៅហើយហើយជាប់នៅតកូលរបស់វងហ្នឹងគោដំគោដំគ្រប់អាទិទេព្រះអាទិត្យអាហ្នឹងនិយាយពីដូនតាពីមុនវ័យឆ្ងាយទេគោដំគោដំគោដំនោះគឺជាភាសាហៅបតកូលបងឲ្យតនណាជាប់សាខ្យវងគេហៅថាគោដំហ្នឹងបងមិនមែនសត្វគោទេឯខ្មែរយើងចេះហ៎អាប្រវល់រៀនមិនរៀនទេអាស្ដាប់គេក៏ស្ដាប់ទៀតខ្ជិលទាំងអានទៅភើទៀតតគោរូបប្រពុតអង្គយើងនេះមានគោតំណាងហើយដល់ពេលមនុស្សកាត់យល់ប្រពុតហ្នឹងគោអូគោព្រះគោព្រះគោយ៉ាងម៉េច
បានដៃតកៀងតកៀងអ្នកបដិទ្ធរឿងហ្នឹងក៏មិនដឹងយកទៅនិយាយពីទឹកដីព្រះគោដំគោដំហ្នឹងស្អីដល់គោអញ្ចឹងមកទៅគោទៅជាគោអញ្ចឹងទៅហើយចាស់ទុំគាត់គោរពព្រះពេកគាត់មិនហ៊ានបរិភោគសាច់គោបង្កើតបានជាតំណមស៊ីសាច់គោទេគោហ្នឹងសាច់ព្រះទៅជាចុងទៅអាត្មាមិនមែនឲ្យយកទិញសាច់គោហូបឬមិនហូបឬក៏មិនមែនឲ្យខ្ញុំសម្លាប់គោទេតែចង់និយាយថាមានគោឯណាពាក់ព័ន្ធព្រះអត់ព្រះឯណាកើតគោហ្នឹងអត់ទេអត់ដល់ពេលព្រះដែលត្រូវព្រះដល់ខាងមុខអរិយមេត្តាយោអរិយហ្នឹងមានតែភាសាមេត្តាយៈហ្នឹងជាទីរាប់អានជាទីពេញចិត្តបូជាបង្ហាជនសម័យព្រះពុទ្ធអង្គហ្នឹងកំពស់បង80ហັດបច្ចុប្បន្ន80000ឆ្នាំឆោះពាន់តែរាំងសៃសាយចេញទៅ24ម៉ោងហើយមិនមែនពលឹងនឹងចេះចេញទៅមួយថ្ងៃពីរថ្ងៃទាំងទេចេះទៅច្រើនគីឡូក្នុងវិស័យមួយដែលពួកយើងមិនមែនស្ថិតនៅក្នុងសម័យនោះយើងទទួលយកបានសម័យតាអាយុរបស់មនុស្សសម័យនោះក៏មិនមែនពួកយើងទទួលយកបានដែរពួកយើងអាយុត្រឹម50-60ហ្នឹងដួលតោមកហើយមែនទេតែបើយើងថយតាមប្រវត្តិសាស្ត្រទៅតាមការសិក្សាទៅនោះ2-300ឆ្នាំមុនយើងអាយុក៏មិនតិចដែរឬក៏1000ឆ្នាំមុនមនុស្សអាយុមិនក្រោម100ទេសម័យ2000ឆ្នាំមុនមនុស្សអាយុ100-120ជារឿងសាមញ្ញអ្នកណាអាយុ80ទុកតែខ្លីឃើញទេប្រពន្ធអង្គយើងគេតែនិយាយថាបញ្ជូនខ្លីដល់ហើយ80ហ្នឹងខ្លីទៀតមកដល់ពេលឥឡូវ80ហ្នឹងគឺវិញសម្រាប់យើងណា80ហ្នឹងគេចាស់ប្រិតចាស់ព្រេងផង80ហ្នឹងខ្លីសម្រាប់សម័យនោះ2000ឆ្នាំមុនចុះបើលើសនោះទៅទៀតលើសនោះទៅទៀតមនុស្សអាយុវ័យយើងនោះមានអត់មានអាយុលើស2-300ក៏មានដែរចុះបើអាយុចូល10000មានថាមានបើ2-300មានឬអី1000មានថេបន្តើមកើតសម័យកាលអាយុថយចុះរហូតដល់10ឆ្នាំ20ឆ្នាំក៏មានពួកយើងតែលេះច្រើនពិភពលោកពិបាករស់អាហារក៏លែងល្អខ្យល់ក៏លែងល្អរបៀបរស់ក៏លែងត្រឹមត្រូវចិត្តគំនិតក៏ខូចខោនខោនតិចម្ដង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 ដូច្នេះថយណាអាចនិយាយបានថាច្រើនរយទៅពាន់ទៀតហ្នឹងយើងអាយុត្រឹម20យ៉ាងច្រើន20ហ្នឹងដួលតោងហើយហើយ20ខ្ញុំយកបែងចែកចេញជា3វេទៅចុះយើងយក20ចែកជា3ណាអត់ឲ្យចែកចែកបឋមវេទៅបើ20ចែកជា3បឋមវេប្រហែលជាអាយុបានទៅយើងថាអាយុ7ឆ្នាំទៅចុះមកឆ្នាំ20ប្រហែលថា8ហើយសល់ពីនោះបច្ឆាំ20វ័យចុងក្រោយខ្ញុំអាចគ្រាន់តែក្មេងតូចមួយដែលមិនទាន់ដឹងអីដឹងធ្វើអីកើតណាតែសខោមចេះស្លៀកផងអស់7 8បាទហើយវ័យដែលចាត់ទុកថាពេញវ័យណាមានត្រឹមតែប្រហែលជា5 6ទេ7ហើយយើងយក5 6 7ហ្នឹងទៅសិក្សារៀនសូត្ររស់ស៊ីសិក្សារៀនសូត្រមានគូសកលធ្វើកើតឥឡូវនិយាយទៅរឿងរៀនចុះខ្ញុំស្មានថាមនុស្សសម័យនោះធ្វើកប៉ាល់ហោះកើតឯងកប៉ាល់ហោះចំណាយពេលប៉ុន្មានឆ្នាំក្នុងការរៀនកុំព្យូទ័រចំណាយពេលប៉ុន្មានឆ្នាំម៉ូតូឡានសំបីតាំងគល់មួយខ្ញុំក៏មនុស្សចេះធ្វើដែររបៀបធ្វើស្រែធ្វើចំការរបៀបបញ្ចូលដឹកលក់តែផ្លូវដើរហ្នឹងលែងចេះធ្វើផងមនុស្សវ័យប៉ុណ្ណោះតំណរសិល្បៈរបស់ដូនតាទាំងឡាយសាប់សូន្យអស់ពួកយុបតិចពេកអាផ្លេចផងអាបាត់បងផងអាបរិយាមិនកើតផងវាសមនឹងអាយុខ្លីផងធ្វើអីលែងកើតទៀតពួកយើងរស់នៅពាក់កតោបដើរបេះលឹកឈើស៊ីបាសតនាស៊ីតំណងជួនកាចាក់កដោបចាក់កឡាស៊ីដូចសត្វស្វាអញ្ចឹងសម័យកាលមនុស្សយុ10ឆ្នាំគ្មានសង្គមគ្មានជនបទគ្មានទីក្រុងគ្មានរចនាសម្ព័ន្ធដឹកនាំអីចឹងទេរស់នៅវងវងមួយក្រុមក្រុមជួនកាប៉ះគ្នាទៅដូចបាបូនឹងបាបូអញ្ចឹងប៉ះគ្នាមួយក្រុមមួយក្រុមយករស់នៅសម័យនោះចុះហើយសម័យមើលសិលធម៌វប្បធម៌ប្រពៃណីទំនៀមទម្លាប់នៅណាឥឡូវក៏សម័យកាលនោះអាយុត្រឹម10ឆ្នាំយ៉ាងច្រើនមានតែតួឈ្មោះមួយដឹកនាំទៅតួមេមេ4 5ដូចវងស្វាយទៅណារបៀបចង់មានម៉ែមានអើមានពុកឯណាសម័យនោះគេលេងជាព្រឹងអក្រក់ហើយទៅជាសាសដែរសម្ណាយពួកយើងកើតសម័យហ្នឹងយកណាចង់កើតខាងមុខទៅកើតសម័យហ្នឹងទៅកើតដូចមេស្វាអញ្ចឹងមិនដែរសម័យនេះគ្រាន់មានបងប្រុសអញទេនេះបងស្រីអញបងអញនៅសម្គាល់យ៉ាងបានសម័យហ្នឹងអត់ទេ
ដូចស្វាមកបងវាតែមានឈ្មោះណាវាពាក់អាទាំងអស់មានម៉ៃមានពុកពីណាតែម៉ៃតទៅអត់បើចេះថយទៅយកបានធម្មជាតិមានទៀងណាអាឡើងមកវិញកើតអត់អាថយទៅបានអាឡើងក៏បានឬអីឡើងបានយើងឥឡូវតែទុកថានៅកដាលថយក៏មានកុំសង្ឃឹមថាអូពិភពលោកទៅទៅនឹងជាបង្កើតអសតអាគេបង្កើតកសិកម្មធម្មជាតិរៀបចំឲ្យសង្គមនឹងល្អឡើងវិញស្រាប់តែពួកយើងណាកុំសង្ឃឹមថាពិភពលោកនឹងស្រស់ជាងមុនរស់នៅអនាម័យជាងមុនវិវត្តទៅល្អជាងមុនសុខភាពជាងមុនមនុស្សធំធាត់ជាងមុនអាយុវែងជាងមុនអត់ទេញោមកុំសង្ឃឹមថយថយថយតែម្យ៉ាងដូចអាលោកទឹកអញ្ចឹងធំហើយតូចក្រោយគ្មានអាលោកទឹកណាមកដល់ទូលច្រាំងហើយទៅជាធំវិញទេកលាក់កលាក់កលាក់អញ្ចឹងអញ្ចឹងមានថយទេទុកថាកើតសម័យនេះសម័យរៀងគ្រាន់បាទណាគេចង់ធ្វើល្អធ្វើឲ្យទេចង់ពេញបារមីធ្វើឲ្យតាំងប្រាថ្នាអីទៅណាយតាំងឲ្យទៅគោដៅត្រូវគោះគោះក្នុងចិត្តនឹងឲ្យបានតែសម័យនេះប៉ុណ្ណោះចង់សាងស្នាដៃអីនែញោមចាឈ្មោះក្នុងវត្តសាសសម័យនេះសម័យតទៅរស់នៅដឹងស្អីទេចង្អៀតចង្អល់មែនតើបើញោមមិនសង្កេតអាស្មាជួយចិត្តសង្កេតមិនប្រកែកចាំទេតែក៏ប្រកែកសង្កេតណាស់ដែរស្មានៅឃើញនៅពីក្មេងឲ្យតែបាយហើយខែភ្លឺអញ្ចឹងម៉ែដាក់ក្រែមុខផ្ទះតែដេកក្រែមុខផ្ទះដេកកោយភ្លឺមកដែរគាត់និយាយរឿងឲ្យស្ដាប់ចង្ការដេកលើក្រែអញ្ចឹងទៅចាស់ចាស់គាត់និយាយរឿងស្ដាប់ខ្លះគាត់ដុតភ្នក់ខ្លះគាត់ដេកលើក្រែខ្លះគាត់ស្ដាប់រឿងដុតដលងស៊ីអញ្ចឹងជាដើមទៅរស់នៅសើកំបល់ទេធ្វើស្រែតែមកប្រាំងមែនប្រហែលទី3ឆ្នាំក៏មានអត់សើកំបល់ទេរត់បញ្ញាប់ទេចង់និយាយថាមាននីលកាដែរថាមានទៅចុះណាតែកាលនោះគាត់មាននីលកាហ្នឹងមកមើលថ្ងៃតែរត់បញ្ញាប់ទេសពថ្ងៃខ្ញុំបញ្ញាប់ហ្នឹងរកតពេលជុំគ្នានិយាយលេងតែម៉ោងម៉ានផងពេលវេលាពីមាសប្រាក់និយាយថាចង្អៀតម្នាក់ហ្នឹងម៉ាននឹងចូលផ្ទះហើយចូលផ្ទះស្មានតនេះទៀតកាន់បិចកាន់សភើគូករោងទុកនេះរកាដល់ម៉ោងដេកព្រឹកឡើងងើបមិនទាន់ញ៉ាំងើបមុនគេទៅធ្វើការទៀតចង្អៀតផ្លូវយើងគិតថាសង្គមលោកអភិវឌ្ឍវិវត្តអីយ៉ាងមែនប៉ុន្តែពួកយើងរស់នៅស្រួលអត់អត់ទេខ្ញុំបញ្ញាប់មនុស្សសម័យបញ្ញាប់ណាស់មិនដឹងទៅណាទេទាំងយើងទាំងគេវាប្រកបឲ្យយើងបញ្ញាប់យ៉ាងម៉េចគ្មានណាមួយតនេះសោះមានអ្នកក្រុមមានពេលណាមកដាក់ក្រែទល់មុខផ្ទះខ្ញុំអ្នកក្រុមមានពេលដាក់ក្រែមុខផ្ទះញ៉ៃមួយអ្នកចិត្តខាងហ្នឹងបងតនេះមកញ៉ៃទៀតលេងអញ្ចឹងណាចែកឆ្លាចែកមលូឬថាបើមិនចែកឆ្លាតែមលូទេសម័យឥឡូវទីផឹកគេជាអញ្ចឹងញ៉ៃនេះលេងបែបកង្វល់អីអញ្ចឹងមាននេះមានណាមួយមានពេលអញ្ចឹងហ្នឹងបាយទួរំត្រីមានពេលផងរត់ទៅវល់អ្នកក្ររត់ទៅអត់វល់រត់ទៅវល់ទៀតម្នាក់ហ្នឹងគេថាបញ្ញាប់ញោមហ่ะសង្កេតតំណឹងបន្តិចទៅថារឿងទៅមុខហ្នឹងមានទេរឿងចម្រើនឡើងឲ្យស្រស់ប្រងមានទេមានថយថយតាំងពីអាយុថយតាំងពីរូបកាយតាំងពីពណ៌សម្បុរតាំងពីចិត្តគំនិតតាំងពីស្ដីល្អតាំងពីសន្តិសុខសង្គមតាំងពីពិភពលោកស្រស់ប្រងលែងហើយថយថយរហូតដល់លំដាប់មួយគឺថាមនុស្សខ្លួនឯងហ្នឹងគ្រប់គ្រងខ្លួនឯងលែងបានក៏គ្រប់គ្រងធម្មជាតិលែងបានដែរឧទាហរណ៍ឲ្យខ្ញុំគិតហេតុផលតិចមើលសម័យថាបើយើងអាយុ10 20ឆ្នាំមានណាមួយចេញផ្លាញ់ព្រៃហើយខ្ញុំដែរឃើញវងស្វាណាវិញផ្លាញ់ព្រៃបានហើយតាទេមានវងស្វាណាមួយដែលផ្លាញ់ទឹកបឹងបានទេមានវងស្វាណាមួយដែលចេះបង្កើតគីមីពុលបានទេមានវងស្វាណាមួយដែលចេញផ្លាញ់ឆ្នេរសមុទ្រទេមានវងស្វាណាមួយដែលចេះធ្វើខ្យល់ហូរដែរមានវងស្វាណាមួយដែលចេះធ្វើផែនដីក្តៅអត់ទេព្រៃនៅសល់ទាំងម៉ានដុសតាមធម្មជាតិរបស់ទោះបីក្នុងពេលឥឡូវក្តៅខ្ញុំបើមនុស្សយើងឈប់ឲ្យឆឹងណាទុកព្រៃឲ្យដុសនៅតាមធម្មជាតិតែ10ឆ្នាំខៀវពីទឹកពេញដីស្របតាមអរិយសច្ចហ្នឹងដែរតាមមាត់បឹងមាត់អីទីថាទីក្រុងដុសព្រៃចុះឲ្យទៅសល់បន្លោះញោមកុំធ្វើអីណាធីបមនុស្សចោល10ឆ្នាំឲ្យពួកវាមកធ្វើអីខៀវពេញមួយក្រុងខ្ញុំវល់ឡើងពេញសន្តាគារខ្ញុំសម័យមើលបើ2ទៅ300ឆ្នាំមនុស្សអត់ចេះធ្វើអីផង
តាធម្មជាតិវាស្រស់ទេព្រៃវាច្រើនទេទឹកតាំងទឹកតាំងទឹកបឹងទឹកបួរដែលធ្លាប់តែពុលធ្លាប់តែស្អុយនោះវាទៅជាយ៉ាងម៉េចវិញវាទៅជាថ្លាស្រស់ប្រោមសត្វព្រៃមានទេមានមានទាំងអស់អឺញោមណាទេនេះញោមសុភ័ក្រចូលឆាតក្នុងក្រុមតិចមើលគាត់ញោមជាតិញោមជាគាត់ហៅអាត្មាក្នុងក្រុមគាត់ថេឈ្មោះគាត់មានកិច្ចវិភាគសាយថាអាត្មាពងឡាយប្រាប់ញោមជាតិញោមសុភ័ក្រថាគុំថេឈ្មោះបានបិទក្រុមថាពងឡាយគាត់មើលទេអីតាមត្រូវខលមកលើតើតបញោមសុភ័ក្រចូលទៅប្រាប់នេះមើលថាលោកពងឡាយប្រាប់ញោមជាគេកាត់អីញោមជាបានមើលឡាយចាំបិទឡាយរករឿងជាម្ដងញោមតំណាក់កាលខ្ញុំរៀនគិតដល់ពេលពួកយើងតូចប្រប៉ុណ្ណោះធម្មជាតិមិនណាមផ្លាយនេះដូច្នេះទាំងខ្យល់ទាំងអាកាសធាតុទាំងព្រៃព្រឹក្សាសំបីតារសជាតិក្នុងផ្លែឈើស្លឹកឈើទាំងឡាយសត្វតបុរិសុទ្ធហើយក៏សត្វសត្វដូចពួកយើងដូចស្វាជាដើមនោះចេះតែបេះស៊ីគ្មានខុសសុភ័ក្រដែរសម័យកាលដែលអនមែនតេរកតែសមត្ថភាពផ្លាញគ្នាគ្មានផងពេលនោះបាណាតិបាក់អត់មានទេការជិះលួចនេះក៏អត់ដែរការជិះផ្លាញនេះក្នុងរូបភាពធំៗក៏អត់ដែរអានុងដែលជាមូលហេតុធ្វើឲ្យជីវិតនឹងចម្រើនឡើងវិញទៀតសុខភាពល្អចិត្តគំនិតល្អឡើងវិញវិវត្តឡើងម្ដងវិវត្តពីថាវិវត្តមានពីរផ្លូវណាអាចចុះក្រោមក៏ហៅថាវិវត្តអាទៅលើក៏ហៅថាវិវត្តវត្តធៈតទេបើនេះទៅដោះវិនោះវាផ្លែកអញ្ចឹងអាផ្លែកទៅក្រោមក៏មានអាទៅលើក៏មានសម័យកាលវិវត្តឡើងលើម្ដងអាយុក៏វែងសុខភាពក៏ល្អរបៀបនោះម្ដងអានុងហើយដែលជាអំណះណាងដែលស្មាននិយាយថាសម័យកាលដែលសัตว์អាយុវែងឡើងលើដល់វ័យឆ្ងាយទៀតអាយុច្រើនដល់ពាន់ដល់ម៉ឺនក៏មានដែរទើបព្រះអរិយមេត្រីត្រាស់ដឹងម្ដងហើយព្រះអរិយមេត្រីហ្នឹងអរិយហ្នឹងក្នុងន័យថាប្រសើរទេមេតយៈហ្នឹងជាទីរាប់អានហាជនបូជាហើយចំណែកខ្មែរយើងអរិយមេត្រីប្រែថារិយស័យគូរូបព្រះយ៉ាងម៉េចដាក់រូបស្រីចសឹងមកលើទៅព្រះហ្នឹងតោវិញតកាំងអ្នកថាហើយជឿតកាំងលើគូតកាំងគាត់ប៉ុនប្រសពជាងឯងទៅទៀតគាត់ប៉ុនប្រសពអាទុកពុកមាត់ហ្នឹងមនុស្សខ្មែរហ្នឹងមានជឿលើការចេះដឹងរៀនសូត្រណាជឿលើពុកមាត់ហ៎លោកសតិញ៉ាំហើយចឹងកម៉ាបងកនិយាយធ្វើបើមើលពមាយតើឯងរៀនបណ្ណារៀនពីអេសៃស្វាសឯងរៀនពីសាលាអើវាមិនដូចអេសៃស្វាសឯណាប្រឌិតរឿងតិចទៅប្រឌិតដូចតែផ្លិតហ្នឹងម៉ែនៅណាសួរទៅម៉ែឪនឹងឈួរអីទេអត់ប្រាប់ទេតំណរបស់គ្រួសារបើប្រាប់ឈ្មោះម៉ែទៅតំណរតែផែនព្រះពុំប្រាប់អាយុប្រហែលឯងហ្នឹងមុខហ្នឹងអាយុប្រាប់ប្រហែលទេថ្ងៃមួយប្រាប់អាយុគេលេងមីងម្នាក់ហ្នឹងគាត់ថាអូអាយុប្រហែលកូនស្រីកណាការហ្មងអញ្ចឹងចេះប្រឌិតរឿងឲ្យដំណងទៀតប្រឌិតរឿងស្អប់សមទៀតហ្នឹងហុយការដែលយើងចេះតែប្រាប់អាយុគេអាចគេបបួលសឹកអូយ៉ាងទៀតវាដំណងទៀតបកាយអញ្ចឹងទៀតទៅសើហ្មងសមបានផ្លាក់បណ្ឌិតបិទរូបហ្នឹងមែនវិញប្រឌិតរឿងដំណងមួយតែសួងនោះតែសួងនោះងាប់តាំងពីណាមកតែសួងមានគុណអំណាចអីខ្មែរទេក៏មិនជាព្រះរហន្តក៏មិនជាអរិយបុគ្គលក៏មិនមានគុណធម៌ស្អីអត់ទេតែសួងគ្រូឆ្នាំចពោមិនចពោស្បងមិនស្បងកោះមិនកោះលោកមិនលោកថ្ងៃណានៅឃើញទៅអើថ្ងៃណានៅឃើញយកចពោលោកមករុំមករុំដេកតាមផេះទេធ្វើបើចេះអីតបៈធ្វើអញ្ចឹងប៉ុន្តែមិនមែនធ្វើវិន័យទៀតព្រាមក៏មិនមែនព្រំមាញ់ក៏មិនមែនអ៊ីសៃសច្ចៈមានសិលប្រកបជាក៏អត់មែនគ្រូឆ្នាំតែសួងហើយមានប្រយោជន៍ដល់ខ្មែរទេអត់ទេឆ្លាក់ទៅបានខៃយកប្រយោជន៍ពិសាសតទៀតមកកល់ទុកឲ្យខ្មែរតែមើលចូលចំណូលសេដ្ឋកិច្ចថៃនឹងវាមិនងងទេតែលងងងតែយើងជីកឡានទៅក្រាបបើចេះសាភះដូនតាលន់ណល់ត្រីមតៈចេញហេងនោះដល់នោះនេះពូតដៃដេញយួនសម័យ75
កុំយ៉ាងវិញណែនពេញស្រុកមានវីដេអូមួយនោះនាំកັບយកកប៉ាល់មួយមកនេះស្ពានទូចវ៉ានេះអញ្ជើញឡើងបងញ៉ែងញ៉ោងងោងងោងលីកទេលីបើឡើងវិញមកកប៉ាល់ជូនទៅវិញច្រើនពេកកុំយ៉ាងគ្រប់គ្រងទៅពីនោះមកនេះបើដឹងគុណដឹងគុណហ្នឹងបើអត់យ៉ាងហ្នឹងគួរមានវត្តថាពួកក្បត់ជានេះពួកភ្លើអញ្ចឹងតែបើរឿងអញ្ចឹងអញ្ចឹងជឿទៅសួងទៅសួងគុណណាច់ទេទៅសួងមកមកតាសៃសក់គ្មានបងដល់ខ្មែរតែទេសូមចំណេះដឹងក៏អត់បរៀនក៏អត់ណាផ្សាយវប្បធម៌ក៏អត់ណាហើយបានឲ្យឆ្នាំមកកញ្ចប់ដល់ខ្មែរផឹកក៏អត់នៅថៃមកយោឡាប់ទៅក៏ដឹងថៃក្នុងទៀតសាកសពតែថៃយកទៅធ្វើប្រយោជន៍ទៀតខ្មែរមានសោះមិនដែររូបក៏ស្មាជាថាញ៉ឹងទៅកើតតនទៅសួងទៅសួងទៅសួងស្លាប់បាត់ហើយហ្នឹងឯងទៅកើតមួយថ្ងៃនោះបដិទ្ធរឿងសពគ្រូបអញ្ចឹងអញ្ចឹងចាដើមនឹងយកកាប់ប៉ុនមកយាយបានទេអស់ចាអស់ចាដើរបក់ហែងពេញស្រុកពេញទេសពេញទឹកពេញដីអាណាប៉ះម៉ានេះសឹកម្រាមផងយ៉ាត់ជើងកាងវាយអញ្ចឹងឲ្យស្រុកយើងសមហែបើបើមិននិយាយកាប់ប៉ុនស្អាតអត់បានទៀតដល់ពេលនិយាយទៅឃើញសមអត់នេះបើរៀនសូត្រអត់ទេអញ្ចឹងអញ្ចឹងអញ្ចឹងអាចចំណូលរៀនសូត្រដែរចំណេះមានតាមួយស្លេកសពាក់កម្មតាគុំសើគ្រប់ដែរពេលរៀនអភិធម៌ពីមុនមិនចេញឈ្មោះបបួលអ្នករៀនជាមួយនោះទៅរៀនពីប្រៃចំណេះជ្រៅជ្រៅរបស់ខ្មែរហ្នឹងកប់នៅក្នុងតានោះសមរុញដាក់ឡានមកតកូលប្រមូលបរិស័ទតែគិតគៀកគ្នានោះប្រមូលដាក់ប្រៃមកប្រៃទៅណាមានមីនច្រើនបញ្ចូលក្នុងប្រៃនោះទៅរៀនសូត្រឲ្យស្រះលវងមកឲ្យចេញ10ឆ្នាំខ្ញុំយកមកបានជាធនធានស្អីដល់ខ្មែរបបួលកូនខ្មែរទៅរៀនប្រៃឃើញចំចំបានអ្នកស្រុកយើងនិយាយក៏តោះតិចដែរស្មានទៅខ្វល់ថាតោះតិចឯតោះញោមអត់មានអរិយមេត្រីណានឹងរិយសីរិយសិទ្ធអីទេលោកសតិអញ្ចឹងខ្មែរយើងអត់មានតំណមតមសាច់អីទេស្អន់នៅក្នុងព្រះវិន័យរបស់ពុទ្ធលោកគ្រាន់តែនិយាយពីរឿងច្បាប់មិនអោយពិភពសងឆាន់សាច់10យ៉ាងហេតុអីទៅមានហេតុផលប្រាប់ដែរពីដើមមិនទាន់ហាមរឿងនឹងលោកឆាន់សាច់ខ្លាអ្នកនៅព្រៃគេបាយបាញ់សត្វទៅគេបានសាច់ខ្លាគេក៏ជាឋានលោកក៏ប្រគេនសាច់ខ្លាទៅវិន័យអត់ទាន់មានលោកប្រឆាន់ទៅប៉ុន្តែពីកុសម័យមុនភាគច្រើនរុកនៅព្រៃក្រោយពីលោកឆាន់សាច់ខ្លាហើយយកឡើងខ្លាមកស៊ីលោកវាចាប់ក្លិនគ្នាណាអាសត្វហ្នឹងវាមកដើររោគគ្នាដល់ពេលវាមកឃើញលោកវាបន្ទោសហ្មងទៅវាខំលោកស្លាប់មានរឿងរ៉ាវហ្នឹងទើបប្រសានពុនហៅពីកុសមកប្រជុំគ្នាហានសាច់ខ្លាមិនឲ្យឆាន់ទេរឿងតម្រៃរឿងសេះក៏មិនឲ្យឆាន់ដែរសេះតម្រៃសម័យនោះតម្រៃពួកខ្លះគឺជាតម្រៃដែលចាត់ទុកថាជាសត្វមង្គលរបស់រាជវាំងគេមរាគេការរាជការតម្រៃហើយនឹងសេះស្មារតីមន្ត្រីសម័យមុនគេតម្កល់លំកើកណាស់ស្បីតែអ្នកស្រុកគេមិនស៊ីផងគេចាត់ទុកថាជាសត្វបំរើរាជការដូច្នេះលោកគេឆានសាច់តម្រៃហ្មងតម្រៃគេមិនឲ្យម្លាប់ទេសេះគេមិនឲ្យម្លាប់ទេក៏វាតម្រៃសេះតាមនឹងដែរអនុលោមតាមអ្នកស្រុកណាអញ្ចឹងសំហេតុផលមិនមែនមកពីតម្រៃសេះហ្នឹងឆានចូលទៅដេកលក់ចាក់កាពះណែនេះតម្រៃសេះនឹងពពុតកើតជាតម្រៃសេះមែននេះណាអញ្ចឹងគោរពតាមពលកម្មហាជនគេក៏ហោះគេតមតម្រៃឯងលោកទៅឆាតម្រៃទៅអត់ដែរហោះដល់ពេលសាច់ប្រភេទពួកខ្លះទៀតដូចពស់ក៏ស្តៀងនឹងដែរមានរឿងរ៉ាវពស់នឹងមកចាក់លោកអាសត្វនោះដូច្នេះក៏ហាមពស់ខ្លាតូចខ្លាធំរាជសីពស់ណាខ្លាខ្មុំតម្រៃសេះហើយនឹងសាច់មនុស្សអាយើងបាញ់យាយហេតុផលទេមនុស្សអណាតស៊ីទេមានបីសាច់សាច់មនុស្សមកស៊ីដែរឲ្យឆាន់ទេនេះជាហេតុផលហើយនឹងឆ្កែមួយទៀតបើឆ្កែព្រៃបានឆ្កែព្រៃគេចាត់ទុកថាជាមរឹកតែហាមឆ្កែស្រុកហើយតែបានឆ្កែស្រុកមកឲ្យឆាន់
ដោយសារសត្វឆ្កែពេលដើមគេចាត់ទុកថាជាសត្វថោកទាបទេពួកអ្នកផឹកអីទេបានគេស៊ីដូច្នេះអ្នកស្រុកគេអញ្ញើសាច់ហ្នឹងណាគេខ្ពើមដូច្នេះអនុរោមតាមអ្នកស្រុកលោកក៏មិនថាសត្វឆ្កែដែរហើយក៏ជាប់ជាវិន័យចឹងមកមិនមែនព្រោះតមតំណថាសាច់ហ្នឹងគេចាក់ពោះអីទេមិនមែនជាបាបជាបុណ្យអីទេយល់ទេហើយដូនតាយើងខ្លះហ្នឹងគាត់តមហូបសាច់គោហ្នឹងអាចថាសុខភាពគាត់ហ្នឹងផ្សេងណាប៉ុន្តែបើថាព្រះគោដើមនឹងព្រះស្អីស្អីមាន់នឹងព្រះមែនទេកំឡប់តាមតកាំងបបួលឲ្យរៀនរៀននេះអារឿងអសរក៏អញ្ចឹងដែរពាក្យបាលីខ្មែរយើងកំចៃយកមកប្រាក់អនុមោទនីដើរតាមវិហារអញ្ចឹងខែលកឋិនហើយអីចឹងអនុមោទនីគេចង់ឲ្យយើងនឹងសាទរចំពោះអំពើរបស់គេនោះគេចង់ឲ្យយើងពលពិសាធុកឡើងដល់ចិត្តផងសាធុកសាធុកអនុមោទនីនោះវាសាបាលីមិនមែនខ្មែរទេពាក្យថាអនុមោទនីនោះវាបញ្ជាក់អំពីផ្លូវចិត្តរបស់នរណាមួយដែលសាទរចំពោះអំពើរបស់ល្អណាម្នាក់គេឲ្យឈ្មោះថាអនុមោទនីហើយបើសិនជាយើងសិក្សាអំពីរូបស័ព្ទរបស់វាភាសាបាលីវាមកពីពាក្យថាអនុគេហៅថាឧបសគ្គក្នុងក្បួនភាសាបាលីនីតិរបស់ឧបសគ្គដាក់ទៅជាមួយនឹងពាក្យណាវាចូលទៅកែប្រែពាក្យនឹងចូលទៅបំលែងពាក្យនឹងចូលទៅបន្ថែមភាពពិសេសដល់ពាក្យនឹងឬក៏រសារអត្ថន័យដើមអាហ្នឹងតួនាទីរបស់ឧបសគ្គក្នុងភាសាបាលីអនុបតិបរិអីចឹងណាគេហៅថាឧបសគ្គក្នុងភាសាបាលីគេយកអនុហ្នឹងទៅដាក់ជាមួយនឹងពាក្យថាមុតិមុតិធាតក្នុងអត្ថារិទ្ធរេសបាយប៉ោងចិត្តផ្សំជាមួយបច្ច័យទៅទៅជាអនុមោទនាជាពាក្យតែមួយដែលប្រើក្នុងន័យតែមួយថាសបាយចិត្តរីករាយដល់ពេលតាកាំងគាត់ទៅប្រឡប់មេងក្មេងតាម TikTok ព្រោះអាត្មាមិនមែនតែ Facebook ទេ TikTok ក៏មើលដែរឯងទៅតាមប្រាប់ដល់នងទៀតគាត់ទៅប្រឡប់ទៅក្មេងក្មេងជឿមកណោនិស្សិតចេញពីសាលាហ្នឹងខ្ជិលចេញឈ្មោះសាលាក្នុងអាត់សាលាទេមនុស្សកណោមិនទៅសុភាសភាមនុស្សតាកាំងគ្រប់ទឹកយកមកនិយាយសាស្ត្រាចារ្យអង្គជូអង្គជូលៀននោះដែលគាត់សិក្សាអំពីអីគឺជាសាស្ត្រាចារ្យនឹងទៅសួរទេទៅសួរមនុស្សគ្រប់ទឹកចឹងឈួតចឹងអាគេចេញពីសាលាត្រឹមត្រូវបណ្ឌិតរបស់ខ្មែរនោះមិនរៀនសូត្រតែមួយទេអាគេចេះសាលាចារឹករៀនពីក្បួនអីត្រឹមត្រូវអត់ទេគាត់ទៅនិយាយបណ្ឌិតថាអាក្នុងអាក្រក់អាក្នុងដូចអកុសលអាក្នុងវិនិច្ឆ័យចឹងដូច្នេះយើងឈប់និយាយអនុមោទនាយើងនិយាយនុមោទនានុមោទនាពេញទឹកពេញដីបាននិយាយតាមមកព្រោះនុមោទនីនុមោទនីសរសេរខមមិនលើ Facebook គេសរសេរខមមិនលើ Facebook ថ្មកំពងនៅនុមោទនីស្អីឯងបច្ចនានុក្រមខមមិនមើលអាស្ដាប់គេខមមិនស្ដាប់បើស្ដាប់លោកស្ដាប់បញ្ចូលស្ដាប់ត្រឹមត្រូវរៀនសូត្រស្ដាប់បញ្ចូលបើតសាយប្រសាទយ៉ាងនេះវាសម្បត្តិខ្មែរទៅជាខ្មែរអស់ហ្នឹងទៅណាមោទនីទៅជានុមោទនីទៅជាមោទនីយ៉ាងទៅមានទាំងលោកទៅជាមួយផងមោទនីនិយាយតាមោទនីមោទនីអាតបត់គ្នាអាថ្មឆ្ងល់ខ្មែរបបវលរៀនត្រាំត្រូវវាក៏មិនចាំបើអតតមកនេះខ្សឹបខ្សឹបមួយម៉ាត់ពីរម៉ាត់លើគេថាអូម៉ូទនីនិយាយពីចេះអូម៉ូទនីម៉ូទនីគាត់រៀនតែក្រៅសាលាទេតោះនេះតោះនេះពេញទៅពេញទៅរឿងស្អីក៏ដោយបើថាប្រកាសផ្សាយលើផេកចេញពីស្ថាប័នមួយមិនស្អីដឹងលើតែបើខ្សឹបតគ្នានឹងញុះញង់តគ្នានិយាយពីលើពេញទៅទេខ្ញុំបាទថ្មនិយាយលេងរឿងស្រុកខ្មែរបើខ្ញុំចង់ឲ្យលើក្នុងមីក្រូខ្ញុំខ្សឹបចង់ឲ្យស្រុកខ្មែរនេះបានដឹងរឿងអីមួយកុំដាក់មីក្រូកុំបើកខ្សែសាធារណៈឯងខ្សឹបតតមកគ្នានិយាយពីលើលើឯកប់ជើងមេហើយប្រពន្ធគេលេងគ្នាគេខប់បាត់រឿងនោះណាវាធ្លាយណាប្រហែល Facebook ទៅលបោតដៃទៅវាធ្លាយរឿងនោះមកគេនោះខំបាត់រឿងឯកជនគេនោះគ្នានោះខំបាត់ផងកងតាមវល់លោកផងខ្សឹបខ្សឹបផងសាប់ទៅលើពីប្រទេសណាក៏ដឹងដឹងរឿងនោះទៅអស់រឿងបោះរត់រឿងបោះអីដែលគេប្រកាសសាធារណៈរឿងចំណេះដឹងរឿងអីផ្សាយអស់ហ្នឹងកុំឲ្យទៅវាលើ10ឆ្នាំឲ្យលើមិនតិចនោះវាធ្វើអីអគេខ្សឹបខំលាក់ហ្នឹងឯងនិយាយពីលើអីពូជអីក៏ចង្អាយយ៉ាងហ្នឹងចម្លែកទេខ្ញុំពូចាស់យើង
អ្នកបើនិយាយបើយល់តាមក្បួនតាមអីទៅយល់ហេតុផលសពខាងជួយបើជាយល់បើចេះចូលទៅជិះណោបើអាកសតតនេះខ្ញុំប្រឌិតរឿងមួយពេកហ្នឹងនិយាយពិសាយអ្នកប្រាជ្ញប្រសងរបស់ខ្មែរមានស្នាដៃមានគុណសម្បត្តិរបស់ជាតិពីមុនពីមុនមកឯងខំខ្វះយកមកបង្ហាញឲ្យមើលផងជួនណាតហួតតាខៀវជុំហែមជៀវផ្សាយមិនខ្ញុំមិនដាច់ដឹងគេសួរពួកមិញតែដឹងខៀវជុំណាគេមិញអត់ដឹងទេហែមជៀវណាគេអត់ដឹងអាណាតឹមឈួតចេញពីណាមកប្រឌិតរឿងបារិហាតាមកភ្លុះជាគេក៏ដឹងតាមភូមិណាក៏ស្គាល់ដែរសំនឹងរលាយទេពួកសាសយើងតោះទេរាជជាតិដែលមានគុណអំណាចរបស់ជាតិគេខំផ្សាយខំសាស្រើស្រាវជ្រាវពីសាលាចារឹកមកយកមកបញ្យលមេតបខ្មែរសេនាបដីខ្មែរដេកចូលរបស់ខ្មែរមកគេឲ្យសិក្សាក៏មកដឹងមួយទៅសួរតាមទីបដីដឹងហើយមិនអត់ប្រកបលើ Facebook ណាដែលចេះឲ្យដឹងបានមួយដឹងម៉ូតូអត់នេះបើណានៅណានិយាយគេដឹងអូជក់មាត់មួយមួយសំគេប្រមូលទៅព្រៃទៀតអត់សំសម័យក៥ទៀតទេសំសម័យ79សំចឹងអត់ឬក៏សំសម័យ400ឆ្នាំមុនប្រាំងចូលមកសំមកគេដេញសម្លាប់តាមព្រៃសៀមចែកប្រទេសយើងជា២មួយយួនមកក្រុមភាសាគ្នាធ្វើមិនប្រាច់ពូជខ្មែរយ៉ាងបានតែមានពាក្យស្លោករបស់ខ្មែរគេថាឈាមហូរដាក់ពូដំរីនោះមិនមែនពាក្យបដិលេងទេពូសម័យនោះសម្លាប់ណាស់គ្រប់ក្រុមទៅ៣បានហើយសម្លាប់ប្រាច់ពូជបងពុំចង់ទុកសល់ពូជហ្នឹងតែសម័យនោះសម្លាប់វាអស់ព្រៃច្រើនពេករត់ចូលទៅកប់ព្រៃដល់រមឃើញទេខ្មែរដែលសល់នៅក្នុងព្រៃសល់នៅរត់នៅក្នុងព្រៃហើយនឹងសល់នៅក្នុងវាំងខ្លះដែរពួកវាំងទៅទុកប្រើពួកត្រីពួកអីតិចតួចអ្នកស្រុកអ្នកភូមិអីកម្មករគេយើងទៅទុកបើគេជ្រឹងតាមសម្លាប់របស់បារាំងចូលមកគ្រប់គ្រួយរបស់ខ្មែរស្ដារសាវតារបស់ខ្មែរសិក្សាពីខ្មែរសរុបខ្មែរបូកខ្មែរតតិតិរបស់ប្រជាពលរដ្ឋខ្មែរសល់ម្ដងលានផងដូនតាយើងសម័យមុន2 300លានក៏មិនដឹងកន្លងមកប្រហែល4 500ឆ្នាំ7000ឆ្នាំចាប់បង្ហើយក្រោយសល់ម្ដងលានផង70ម៉ឺនអ្នកជាងខ្ញុំគិតមើលចេះមានកំណើតមកតលើទៀតឥឡូវហ្នឹងទៀតអត់ចោលចរិតហ្នឹងគេបកកើតស្អីមួយប្រមូលលើព្រៃបានទៀតនេះតិចថាខកតិចថាប្រមូលទៅចាំចេះតែដេកតែថ្មឲ្យយកមានសិនទៅជាអីមើលទូរស័ព្ទខ្ញុំតិចថាប្រមូលលើព្រៃទៅទៅទៀតទៅទៀតឲ្យតែមានហេតុផលអីទៅនៅក្នុងទៅទៀតទៅអស់ទៀតខកឈ្នះនេះប៊ូដេស៊ីអាចត្រូវមានស៊ីទៀតគឺចង់ត្មងឲ្យគ្មានអាចនិយាយបានទេអាត្មានិយាយនោះក៏និយាយបែបល្អចោលតែគ្មានអាចស្ដាប់អីទេក៏គ្មានសង្ឃឹមអីទៅឲ្យញោមអ្នកស្ដាប់ដែរមិនស្ដាប់ទៅហើយគ្មានតែជាប់ចិត្តពាក្យអីទេអញ្ចឹងឲ្យញោមមានអាចនិយាយណាស់និយាយបានទេសោកថ្ងៃណានិយាយបានអរិនសោទេណាអត់ចំណូលរៀនសោទេចំណូលដល់ខ្សាប់អញ្ចឹងញោមចង់ឲ្យរឿងអីមួយផ្សាយស្រុកខ្មែរញោមសឹកតែមើលបើមិនលើឡើយតែបើញោមដាក់មីក្រូបើចេះលើដូចរឿងប្រវត្តិពុទ្ធសាសនាអញ្ចឹងនិយាយពីប្រពុតនឹងក៏យល់ប្រហែលដល់ឯទេសនាធុញអត់ទេតែដែរណាដែរចេះលើដែលចេះយកទៅពណ៌នាលើកលាពណ៌នាលើជាងអូថាចេះទេចេះទេអត់ត្បិតតែជាងកណ្ដូដែលចេះរៀនតែឲ្យលើតគ្នាមិននឹងនៅណាស្រងនិយាយពីគាត់គូនិយាយពីតាមគ្នាចំណាំពាក្យសម្ដេចជួនណាតសិក្សាឡើងវិលមុខចាស់ទៅរត់ទៅពេលដេកបានសម្ដេចជួនណាតបានបច្ចណាទៅក្រមមួយតាមកដាប់ទៅដូចក្រនហៅថាតាមក្រោយតាមត្រូវសាធុឥឡូវទៅមកពីណាទៅសារៈធុរៈសាធុទៅទេមកចេះទេរៈធុរៈឯណាមកគាត់ទេចេះក៏មិនតគ្នាពេញទៅពេញដែរអីបកកែណោះអាបរិញ្ញត្រឹមទៅអត់ចេះខ្ញុំមើលពីចរិតនិស័យគូសាសយើងសំបានសក់អត់ខ្ញុំមើលអាចណាទូចទូចចឹងចំណុចទូចយ៉ាងម៉េចលើកតែតែនេះបើពពួលបរិញ្ញត្រឹមត្រូវសក់ផ្សាយថាទីណាអត់ទទួលយកបានអត់មានចរិតទទួលយកបានក្នុងហ្នឹងអាគេខ្សត់គ្នាបែបពមីងពមាំងហ្នឹងខ្ញុំទៅតគ្នារឿងជាតិក៏យ៉ាងណាខ្ញុំចំណាំមើលចឹង
បើថាណាណាមួយជាខ្សាប់ហ្នឹងអានឹងក្បត់ជាតិទេអត់ដឹងយ៉ាងម៉េចទេដាក់ក្បត់ហ្នឹងមកលឺតគ្នាពេញភូមិអូគាត់នេះក្បត់ជាតិក្បត់ជាតិអូនក្បត់ជាតិសតក៏លឺគេថាទាំងអស់ប្រវត្តិសាស្ត្ររបស់សាធារណរដ្ឋកូនយ៉ាងនេះមកដល់ពេលឥឡូវលឺតគ្នាទាំងអស់សួរតាតាមើលបើក្មេងពេញស្រីអីតាតាវិញឲ្យទៅហៅមកសួរសម័យលន់ឡល់ក្បត់ជាតិក៏បានសម័យហ្នឹងតែឯងគេអាកងក្បត់ហើយមិនឃើញដល់ពេលសម័យសាធារណៈដួលទៅគេអាកសម័យខ្មែរក្រហមហ៎តែពុទ្ធប្រាក់អាកតាំងពីម័យសង្គមរាជនិយមហ៎ប្រទេសស្ដាច់ធ្វើស៊ីមិនកើតផ្ដួលចាញ់ដល់ពេលរបបសាធារណរដ្ឋឡើងមកប្រឆាំងការពារវាយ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 តរបបសាធារណរដ្ឋដួលចូលក្រុងបានសម្ដេចចូលក្រុងបានសម្ដេចអាកតាតាប៉ះនៅសល់ខ្លះឃើញថាថាងងពេកគេខ្ជិលអាកនៅសល់តរឡើងដឹងខ្លួនទៀតម៉ែងអស់រាប់ពាន់រាប់ម៉ឺនចូលខ្សែអ្នកលៀនអ្នកសម័យសាធារណរដ្ឋក្មេងៗហ្នឹងមិនទាន់រៀនសូត្រពេញវ័យផងទៅកាន់កំភ្លើងដែរទាំងតលច្រកហ្នឹងដោយសារប្រទេសបានប៉ុណ្្នឹងមកដល់ពេលឥឡូវក្បត់ជាតិក្បត់ជាតិអត់រៀនដឹងតែក្បត់ជាតិណាក៏ក្បត់ជាតិណាគ្រូខ្លះក្នុងសាលាក៏ក្បត់ជាតិមិនដឹងជាវារៀនអីវាគ្រូហ្នឹងសោះតែលាក់គ្រូចោលហ្នឹងហ្នឹងគ្រូធ្វើវាអីនៅតែក្បត់ជាតិអាត្មាអត់ចេះតមជាមួយទេក្នុងសាលាក៏ដោយឲ្យតែខុសទៅនោះដល់តែប្រាវប្រាវទាំងតែមកដូចមិនសូវចេះខ្លាចតែបាច់អានមិនដឹងខំដឹងត្រូវហ្នឹងអញ្ចឹងខ្ញុំថាតគ្នាមិនចំណោរៀនខ្ញុំមើលតែចំណុចទូទៅអារៀនត្រឹមត្រូវមិនចំណោរៀនអាលើតគ្នាក៏ចាំដែរយេរត់ដល់ថ្ងៃនយោបាយពូលរៀនស្ដាប់ទេប៉ុន្តែគួរយើងអល់នេះក្បត់ជាតិត្រីនេះលើថាក្បត់ជាតិទេគាត់នេះមកប្រកាសនេះលើថាក្បត់ជាតិលើទាំងអស់វាលើទាំងអស់ពេលដែលដល់ការប៉ាត់ឲ្យតាណាឡើងថ្មីអានឹងក្បត់ជាតិឬថាខាងនេះខាងនេះអាលៀបពណ៌មកពីបរទេសឲ្យតែចេះដាក់ទង់ជាតិខ្មែរឲ្យតែដាក់រូបស្នេហាជាតិឲ្យតែចេះដាក់ខ្មែរស្រឡាញ់ខ្មែរខ្មែររូបខ្មុំយើងកំចាត់ជនក្បត់ជាតិយើងស្រឡាញ់ជាតិយើងរុករមជាតិយើងអ្នកស្នេហាជាតិខ្មែរតែមួយខ្មែរអមតៈអូយតើវាចេះដាក់រូប Facebook អញ្ចឹងកាហ្វេ caption អញ្ចឹងឲ្យតែចេះដាក់តាំងរូបមកយ៉ាងដឹងតាពីស្នេហាជាតិហើយពួកហ្នឹងពួកហ្នឹងខ្មោចនៅពីក្រោយអួយលៀបពណ៌ហើយអារឿងអាក្រក់វាមានចំមែនប៉ុន្តែវាលៀបអាពីលើអាល្អហ្នឹងទៅទៀតឲ្យអស់តែមកទៅឲ្យវល់ពេញទាំងមិញដែរមកដឹងណាទៅណីនេះដូច្នេះនៅក្នុងកែភ្នែករបស់ខ្មែរយើងសពថ្ងៃជាលទ្ធផលមន្ត្រីណាក៏ដោយក៏ក្បត់ជាតិដែរសម្រាប់គាត់ឲ្យតាមត្រីរត់ភាគច្រើនហ្នឹងគឺក្រក់ទាំងអស់ខ្ញុំមកគិតពេញចិត្តឲ្យពលរដ្ឋអញ្ចឹងខ្មោចចង់ផ្លាញខ្មែរគេចង់ឲ្យពលរដ្ឋខ្មែរហ្នឹងមានសតិអរំអញ្ចឹងឯងជាស្អីក៏ដោយតាមន្ត្រីថ្នាក់ណាដែរភាគច្រើនក្នុងចិត្តអញគឺអត់ល្អនៅពេលនោះណាគឺជាពលរដ្ឋមួយដែលដាច់ដូចគោដាច់កន្លោះអញ្ចឹងមន្ត្រីដែរមន្ត្រីថាឯងធ្វើឯងកើតឯងចង់កែប្រទេសស្អីអញនៅក្រោមគំនិតអញផងអញទៅចង់សាររើស្អីអញទៅចង់កែប្រែប្រទេសអីអញចង់កែប្រែប្រទេសលោកតពររត់អញចូលរួមឯងហើយនៅពររត់ឯងដូចវងគោដាច់កន្លោះអញ្ចឹងអញតិចតែមកតនិចផ្អើលឲ្យមកវងទៅក្នុងកែវភ្នែកឯងឯងឡើងជាមន្ត្រីព្រមឯងគឺក្បត់ជាតិឯងឯងគឺអក្រក់សម្រាប់ពររត់ឯងពេលនោះឯងទៅចង់ធ្វើអីឯងទៅចង់កែជាតិអីវាសពនៅមនសការមិនស្ូវមានផងងាកមកពររត់ទុកខ្លួនឯងយ៉ាងហោចអាចប្រោយអញខ្ជិលអញជន់កកឯងថែមអញតិចទៀតងាប់បាត់ហើយគិតខ្លីយ៉ាងប្រោយមកតែកែប្រែស្រុកទេទេបើវាចង់ពលរដ្ឋអីអាចអញអញឲ្យអាចពលរដ្ឋដែរងាប់ទាំងអស់គ្នាមកទៅគិតខ្លីចឹងដែរដល់ពេលអ្នកបណ្ដាញសង្គមល្មមមកនិយាយអប់រំពលរដ្ឋមានលោកចាស់ផុនប្រក្តីជាតួយ៉ាងហើយចាប់ដាក់អស់សង្ឃឹមចាប់ដាក់អស់កម្លាំងចិត្តហើយកែប្រែយុវជនអីម៉ាននេះនិយាយយូរហើយខ្ញុំកណាមិនមានរូមហ៊ានលោកមកកទេគ្រាន់តែចង់ទឿនថាដែលលោកចាស់ទេសនាកឡោមមកនោះមិនមែនជាដំណោះស្រាយទេកែលោកយល់ច្រឡំណាយកពេលខ្ញុំកណាទៅគិតទៅតែខ្ញុំកណាអីលោកចាស់ឯងដែរជួយនិយាយនោះមិនមែនជាដំណោះស្រាយទេទៀតបើលោកចាស់ទុកថានោះជាដំណោះស្រាយក៏ឡំធំហើយត្រូវទុកថាអើមិនមែនដំណោះស្រាយទេអញគ្រាន់តែជួយឲ្យប្រសើរតាបើដាក់ចិត្តអញ្ចឹងអានឹងនៅមានកម្លាំងតទៀតបើដាក់ចិត្តថាការទេសនារបស់ខ្លួនជាដំណោះស្រាយបើតែឃើញដោះស្អោះណានឹងខុសហើយដំណោះស្រាយមានបែបនោះទេ
ខ្ញុំថាលោកម្ចាស់ទេសនាប្រព័ន្ធនោះទេស100ឆ្នាំទៀតផនពាក់ក្តីឡើង1000អ្នកទៀតក៏ឆ្នាំយើងនៅតែមានចុះធានាចុះមកវាមិនមែនជាដំណោះស្រាយមិនមែនជាដំណោះស្រាយណាចេះប្រាប់ទៅពលរដ្ឋថាកុំអីរក្សាវប្បធម៌កលាញ់វប្បធម៌ដឹកគុណនេះដឹកគុណនោះចុះបើចម្រៀងវាចេញមកចឹងវាឲ្យច្រៀងចឹងឲ្យក្មេងៗដឹងស្រាយទូរស័ព្ទរបស់វាមានចម្រៀងឲ្យវាចេញមកមកកេះម្នាក់ឯងអាចើងវាច្រៀងចឹងដល់ពេលអាចើងច្រៀងចឹងវាទៅឈ្នះឯណាវាវាមុខទៅពេញមកកេះម្នាក់ឯងហ្នឹងឲ្យកំពុងផឹកត្រាប់ផងត្រូវអូកកសួងកសួងឯងឲ្យតារាប្រភេទចឹងចេញចម្រៀងចឹងឲ្យអ្នកនិពន្ធវានៅណាយកវាមកថ្កល់ទូភ្លាមឯណាជាអ្នកនិពន្ធឯណាអ្នកតាក់តែងភ្លេងឯណាអ្នកនិពន្ធក្នុងនាមខ្ញុំជាពលរដ្ឋត្រមយកបានទេពួកខ្ញុំមានកូនកូនខ្ញុំទៅចឹងអស់ហើយមិនក៏ឯងមកច្រៀងចឹងសពថ្ងៃក្រែងយើងមានពលស្រាហ្នឹងឯងក្រែងយើងខំតែសេស្លាក់ហត់នឿយណាស់ហែស្លាក់អីវាស្រាវាស្អីណាកាត់បន្ថយជាតិសង្វឹងចរាចរណ៍ណាសង្វឹងកុំបើកបោក្រែងរត់ចំណាយលុយក្នុងរឿងហ្នឹងឯងហើយឥឡូវមិនក៏ឯងមកព័ត៌មានពីរឿងស្រាមកកេះម្នាក់ឯងក្រសួងធ្វើអីក្រសួងបើចង់ជេរស្ដីជេរក្រសួងមិនត្រូវកុំជេរក្មេងណាអាត្មាជេរក្មេងបានទេនៅពេលខ្លះអញ្ជើញវាអីទេក្មេងទុកដូចក្មេងទុកទៅនៅលើដៃយើងដូចក្របក្លេមួយដៃអញ្ចឹងយើងចង់លមៀលទៅណាក៏បានឯក្មេងទៅជេរវាស្អីជេរក្បាលក្រសួងធ្វើការស្អីគេមិនក៏បដាឲ្យតារាប្រភេទអញ្ចឹងកើតញោមមើលតារាមួយចេញចម្រៀងថ្ងៃមុនកុំតែមានបណ្ឌិតនៅរិញលទ្ធភាពមួយគាត់ចេញទាស់តែអាយើងកំពុងឲ្យត្រូវបានថៃនឹងលួចវប្បធម៌ជន់គេស្ដីថាម៉ាស់ណាស់គេផងចម្រៀងឯងចេញឡើងជ្រឿងមកបកាច់បកិនស្លៀកពាក់បែបបរទេសបាញ់កដុំទឹកស្លៀកខោត្រឹមតែកលៀតកលៀតក្ផ្លូវស្រីស្រីរំសបាយអស់ដៃឆ្នាំហ្នឹងបើកុំតែមានអ្នកចេញទាស់អញ្ចឹងມັນកែទេលោតែមានបណ្ឌិតម្នាក់គាត់នៅរៀងរដ្ឋាភិបាលគាត់ចេញថាទៅគេឯងទៅគាត់សាយទៅគាត់កែចេញទៅលុបចម្រៀងនឹងចោលចេញចម្រៀងថ្មីទុកថានៅក្រាន់បាស្រុកយើងដំណោះស្រាយតែអញ្ចឹងតាយ៉ាងបើចង់ជេរជេរក្រសួងអីនេះខាងពាក់ព័ន្ធរឿងសិល្បៈជេរគាត់ទៅខុសទេជេរបានតែអត់រឿងអីទេក្រសួងណាស់ដែលរឿងពលរដ្ឋក្រសួងមានសិទ្ធិរឿងពលរដ្ឋឯងព្រោះជាអ្នកតំណាងពូថោះតែយើងជាអតេសអញ្ចឹងយើងលើគាត់ជាអ្នកតំណាងគាត់កាន់ខ្សែមុខយើងកាន់ខ្សែក្រោយដល់ពេលគាត់បោះអតេសមកទៅនោះយើងយកខ្សែហ្នឹងក៏ភ្លៀងផាច់បោះអតេសឈួនអញ្ចឹងមានសិទ្ធិវាយតាតាមផ្លូវច្បាប់ក្រសួងពលរដ្ឋអាចជេរក្រសួងបានតែក្រសួងអាចជេរពលរដ្ឋទេតិចថាអាត្មានិយាយលេងចុះតាមផ្លូវច្បាប់ពលរដ្ឋអាចរីកគុណក្រសួងបានតែក្រសួងมันអាចរីកគុណពលរដ្ឋវិញបើសិនបើពលរដ្ឋរីកគុណត្រូវมันអាចទៅអង្គុយតូចចិត្តថាពលរដ្ឋជេរតែអញថាឯងអញអត់ទេអត់អាចទៅតូចចិត្តទេគ្មានសិទ្ធិតូចចិត្តទេពួកអ្នកតំណាងបើមិនចង់ធ្វើអ្នកតំណាងចុះមកឲ្យគេផ្សេងធ្វើទៅបើកើតមកទៅអីបើមិនចង់ចង់សូមវត្តពធចិត្តសិល្បៈត្រួតមើលទៅនេះជារឿងចង់ចង់ខ្ញុំទៅហើយតាំងនិមន្តលោកជួយអាហ្នឹងចំណោះទឹកចិត្តរបស់ក្រសួងអប់រំណាទឹកចិត្តបុលសិទ្ធិរបស់គាត់ខំនិមន្តលោកឲ្យទៅជួយនិយាយតាមសាលាទៅជួយអប់រំសិស្សទៅជួយទេសនាចូលទៅអប់រំសិលធម៌ហើយចុះអត់ទៅបានប្រមាណបើមិនឈ្នះអានោះហ៎ក្មេងក្មេងក្នុងដៃរបស់វាដែរមានភេកក្រសួងភេកលោកឯណាមានប្រមាណអ្នកវាបានតិចតួចណាបើអត់ដូចចិញ្ចៀងយ៉ងយ៉ងមិនទៅខាត់វាផងហើយបើកបដោយទៅធ្វើចុះតែសង្ឃឹមលោកទេសនាលោកទេសនាណាជាដំណោះស្រាយសមាទេសនា4 5ឆ្នាំបែជាដំណោះស្រាយពីណាគ្រាន់តែលូចោលតែមានតែសង្ឃឹមឯណាគេណាកែដើម្បីយើងទេអ្នកស្រុកហ្នឹងបើសិនតែគាត់ចង់តបយើងវិញគាត់អង្គុយរកចំណុចអត់របស់យើងផងឯងនឹងចេះនោះមិនចង់ជួយ
អាត្មាមិនមានដោះស្រាយទេយកតែលោកចោលទៅវាសបុកបកើតទៅឲ្យមកខាតលោកទេសនាមានជាដោះស្រាយទេចំណាត់ការបរិវត្តទៅជាដោះស្រាយបរិវត្តមានចំណាត់ការមិនដោះស្រាយអឺយ៉ាងណាអញ្ចឹងសូមឲ្យញោមបានយល់ប៉ុណ្ណឹងចាស់ម្ចាស់សំលួរអត់មានតមតនមជាបាបជាបុណ្យជានរុបប្រែតអីខុសទៅអីទេពុទ្ធសាសនាយើងនិយាយពីការមិនចូលរួមសម្លាប់ប៉ុន្តែប្រសិនបើសាច់នឹងវាងាប់ទៅហើយណាលោកនិយាយពីការដែលមិនចេះខ្ជះខ្ជាយអញ្ចឹងបានអ្នកស្រុកគេស៊ីបានឯងត្រឹមជាអ្នកបួសរុះរិសាគេសោះតមសាច់តែគេចាំយ៉ាងម៉េចខ្ញុំក៏ឆានសាច់គេទៅព្រមឲ្យពិបាកគេគេហូបអីបានក៏នងគេមកមិនមែនទៅធ្វើខ្លួនជាបន្ទុកគេថាអេអាត្មានេះអាត្មាឆាន់តែបន្លែអាណាគេចាំឯងគេគ្រួសារគេគេចាំតែគ្រួសារគេគេសល់ចិត្តសល់សណ្ដានយកបាយឲ្យឆាន់ទុកថាពេកផងគេស៊ីអំបិលអំបិលគេទៅគេបន្លែបន្លែគេទៅគេសាច់សាច់គេទៅព្រោះវាជាសัตว์ដែលងាប់ទៅហើយតែលោកមិនចូលរួមឲ្យចំណាប់ទេអញ្ចឹងការប្រកាន់ចំហថាមិនស៊ីសាច់ទៅជាអ្នកបួសហ្នឹងជាចំហខុសពុភិបួសមិនពាក់ព័ន្ធនឹងសាច់ឬបន្លែទេបើឯងស៊ីតែបន្លែមិនតែឯងខូខើឯងចោលឯងស៊ីតែបន្លែមិនតែឯងចោលឧធរអញ្ញាចោលដើរតែប្លន់គេវាស៊ីតែបន្លែទេដើម្បីសុខភាពវាវាអ្នកបុកពីណាវាចោលហ្នឹងស៊ីតែបន្លែមិនប្រអាកគេដែរនោះទៅមិនផ្លូវវាពាក់ព័ន្ធរឿងបន្លែរឿងសាច់ពីណាដូច្នេះអត់ទេចូលមានហេតុផលតោះណាឥឡូវប៉ុណ្ណឹងទៅចោះខ្ញុំអាត្មាឈប់និយាយហើយទុកឆ្លើយសំណួរខ្ញុំម្ដងប្រធានបតហ្នឹងចង់បកស្រាយរឿងហ្នឹងខ្ញុំស្ដាប់